OK Hello គ្នាយើងបាទថ្ងៃហ្នឹងមករៀង late ទៀតហើយបាទមកវេនយប់ទៀតហើយដោយសារតែព្រឹកមិញងើបពីដេកមកច្រឡំបិទភ្នែកទៅវិញអើយ30ម៉ោងទៅពេលងើបមក late បណ្ដោយអញ្ចឹងអត់បានថតដល់ពេលដល់ម៉ោងរវល់ណាចឹងក៏អត់បានថតឥឡូវវាទុំតនេអញ្ចឹងក៏ឆ្លៀតថតដែរម៉ោង9កន្លះហើយយប់ទៀតហើយអត់យល់ទេថាងើបមកព្រឹកឡើងថតមានណាងើបមកបិទភ្នែកទៅវិញបាត់តោះ OK អញ្ចឹងថ្ងៃហ្នឹងយើងមកប្លែកបាទប្លែកម្ដងយើងកណិតដែរតែគ្រាន់តែថាយើងទៅស្រាយរបស់ពួក calculus ដូច limit integral អីហ្នឹងហើយនឹង differential តែថ្ងៃហ្នឹងយើងអត់ធ្វើអាទាំងអស់ហ្នឹងទេយើងមកមកស្រាយអនុគមន៍ដោះស្រាយអនុគមន៍ម្ដងហើយអឺគ្នាយើងបណ្ឌិតអនុគមន៍បណ្ឌិតមើលអនុគមន៍នឹងតិចទៅបាទអនុគមន៍នេះគឺថាវាប្លែកបាទវាប្លែកឃើញគ្រាន់ឃើញតែប្រធានអ្នកខ្លះខ្លាចបាទគាត់ថាប្រធាននឹងវាវែងប្រធាននឹងវែងមែនតើហើយអឺអនុគមន៍នេះគឺ35បន្ទុកបាទអូច្រើនគួរសមដែរអាចថាវាជាបន្ទុកមធ្យមសម្រាប់អនុគមន៍ណាវាអាចមានអនុគមន៍ខ្លះបន្ទុកលោតដល់45ក៏មានដែរអញ្ចឹង35យើងគិតថាវាមធ្យមព្រោះអនុគមន៍ក៏អាច30បន្ទុកដែរប៉ុន្តែក្រោមហ្នឹងក៏អត់មានទេវាអាច30ឡើង30ពីចន្លោះទៅ30ដល់45ចំពោះអនុគមន៍បែបបត់ផ្សេងផ្សេងគ្នា OK អញ្ចឹងអឺអនុគមន៍នេះគឺថាមកអត់មានឲ្យពីណាចំណែនពីណាទេមកមានទាំងពហុធាមានទាំង អឺ expo ហើយមានទាំង ln ទៀតហើយក្នុង ln ហ្នឹងមាន expo នៅក្នុងហ្នឹងទៀតអញ្ចឹងមកមួយ set ហ្មងអត់មានពីណាឲ្យពីណាចំណែនពីណាទេបាទកុំឲ្យចំណែនគ្នាអញ្ចឹងដាក់មួយចូលទាំងអស់គ្នាបណ្ដោយច្បាច់ចូលហើយបង្កើតអនុគមន៍ឲ្យដោះស្រាយមួយហ្មងតាអញ្ចឹងយើងអានប្រធានតិចមកគេថាអនុគមន៍ f កំណត់លើ a ហើយមាន fx ស្មើនឹងទាំងអស់ហ្នឹងបាទជួយពិនិត្យមើលគ្នាតិចទៅមានក្រាហ្វ C ក្នុងតម្រុយ orthonormal OK ប្រធានតែមួយម៉ាត់ទេប៉ុន្តែសំដួលសួរច្រើន OK ក៏គេថាចំពោះគ្រប់ចំនួនពិត x ស្រាយថា fx អាចសរសេរបានរៀងថ្មីមួយហ្នឹងហើយគណនា limit x ខិតជិតដល់អនន្តឬស្រាយថា d1 y ស្មើ3បូក4ជា asymptote ទ្រេតនៃខ្សែកោង c កាលណា x ខិតជិតដល់អនន្តបាទបានន័យថាខាងខាងដកអនន្ត asymptote ទ្រេតហ្នឹងគឺនៅខាងដកអនន្តហើយបញ្ជាក់ទីតាំងធៀបរវាងខ្សែកោង C និង asymptote ទ្រេត D1 របស់វាបាទអញ្ចឹងមកសំណួរកនេះគឺសួរច្រើនតង់ដែរ4 5តង់ដែរបាទប៉ុន្តែអត់អីទេតោះយើងទៅមួយមួយទាំងអស់គ្នា OK អញ្ចឹងយើងធ្វើមួយកណាត់មួយកណាត់សិនមកនេះករបស់យើងដំបូងយើងមានហើយស្រាយស្រាយបញ្ជាក់ហើយយើងរក limit OK អញ្ចឹងយើងអត់មានផ្លូវណាផ្សេងក្រៅពីយកអា fx ដើមដែលគេឲ្យយកមកស្រាយទេដោយសារតែយើងមានបំរាប់តែមួយនឹងឯងហើយយើងចង់បានរៀងប៉ុណ្នេះ OK យើងពិនិត្យមើលបន្តិចថារវាងរៀងរបស់ fx ដើមហើយនឹងរៀងដែល fx ដែលគេឲ្យវាមានកន្លែងណាដូចគ្នាហើយវាមានកន្លែងណាខុសគ្នា ហើយបើសិនជាកន្លែងណាដូចគ្នាគឺយើងមិនបាច់ធ្វើអីទេយើងសរសេរវាមកដដែលទាំងអស់មកបើសិនជាកន្លែងណាដែលខុសគ្នាអាហ្នឹងឯងគឺជាកន្លែងដែលយើងត្រូវទៅគណនាដើម្បីបំលែងធ្វើម៉េចឲ្យចេញរាងដែលគេចង់បាន OK អញ្ចឹងយើងពិនិត្យមើលតិចមកនេះអាយើងមាននេះអាហ្នឹងគឺជារបស់ដែលគេឲ្យហើយអាកន្លែងទៅសេប្រធាននេះអាស្រ័យឋានហ្នឹងគឺជារបស់ដែលគេចង់បានអញ្ចឹងយើងពិនិត្យមើលតិចមកថាមួយវាដូចគ្នាកន្លែងណាខុសគ្នាកន្លែងណាអញ្ចឹងយើងឃើញថាវាមានមាន 3x ដូចគ្នាបាទពីរហ្នឹងហើយវាមានជាមួយនឹងអាម្ដុំ ln នេះដូចគ្នាដែរឃើញទេហើយកន្លែងខុសគ្នារបស់វាគឺនៅត្រង់នេះអានេះគឺបូក4អានេះគឺដក4ហើយអាលើនេះម្ដុំលើនេះគឺស្មើនឹង8ដក8 e ស្គុណ x នៅលើស្គុណ x បូក1ហើយខាងក្រោមនេះគឺបូក8នៅលើ e ស្គុណ x បូក1ឃើញកន្លែងខុសគ្នាអញ្ចឹងបើនៅពេលដែលយើងឃើញកន្លែងខុសគ្នារបស់វាហើយ អីដែលយើងត្រូវធ្វើគឺបំលែងតែប៉ុណ្្នឹងទេគ្រាន់តែបំលែងទេOK តោះអញ្ចឹងយើងទៅទាំងអស់គ្នាយើងបាន OK fx របស់យើងស្មើជាមួយនឹងអាណាដូចគ្នាសេវិញសិនមក OK បើអីដូចគ្នាដាក់មកតួបន្តរបស់វារបស់អីដែលគេចង់បានហ្នឹងគឺអីគេបូក4អញ្ចឹងយើងតសេឲ្យដូចរឿងរបស់ដែលគេចង់បានសិនមក OK បូក4អានេះដូចគ្នាអញ្ចឹងតសេមក ln e គុណ x បូក1OK ខាងក្រោយនេះយើងមិនបាច់ទៅសេអញ្ចឹងទេយើងទៅសេអាមួយនេះវិញដើម្បីឲ្យងាយស្រួលក្នុងការគណនាពេលក្រោយ OK ហើយសួរថាសួរដល់ពេលដែលយើងសេប៉ុណ្ណឹងហើយយើងត្រូវសួរខ្លួនឯងថា OK ខ្ញុំទៅសេបូក4អញ្ចឹងប្រធានដើមដែលគេឲ្យហ្មងណាដែលគេឲ្យខ្ញុំមានបូក4ហ្នឹងអត់នេះអត់មានទេគឺមានអីគេមានដក4អញ្ចឹងដើម្បីឲ្យបានដក4ឲ្យដូចប្រធានដើមយើងវិញយើងគួរតែថែមថយប្រមាណយើងមើល4យើងយកទៅបូកជាមួយនឹងលេខប្រមាណបានស្មើជាមួយនឹងអឺដក4អញ្ចឹងយើងអត់មានបាក់ទេយើងគប់អានេះមកគឺចេញអាដកអញ្ចឹងដក4វិញមកស្មើនឹងដក8អញ្ចឹងយើងត្រូវថែមឲ្យដក8បោះមកវិញដើម្បីឲ្យដូចប្រធានដើមដែលគេចង់ប្រធានដើមដែលគេឲ្យយើងតោះអញ្ចឹងយើងពិនិត្យមើលម្ដងទៀតថាអាវាត្រូវគ្នាអស់នៅ OK អានេះត្រូវគ្នាអីនេះអាខាងមុខហ្នឹងណាហើយអាដក2 ln នេះក៏ត្រូវគ្នាដែរអញ្ចឹងអីយើងត្រូវធ្វើនេះតាកតុយក្រោយទេអញ្ចឹងយើងបំលែងឲ្យដូចរបស់គេមកយើងធ្វើមិនឲ្យដូចរបស់គេដែលគេចង់បានមកគឺដំណោះស្រាយហ្នឹងគឺត្រូវហើយអាតែបង្ហាញពិតគឺត្រូវហើយរបស់ដែលគេឲ្យបង្ហាញគឺស្រួលណាស់យើងមិនបាច់ទៅផ្ទៀងផ្ទាត់អីណាឆ្ងាយទេតែបង្ហាញចេញមកពិតគឺពិតហើយ OK អញ្ចឹងអានេះយើងធ្វើមិនយើងតម្រូវពាក្យបែងអានេះយើងដាក់ដែរមក8ហ្នឹងហើយលេខ8ដក8នេះគឺទៅគុណជាមួយនឹងមួយដុំនេះអញ្ចឹងឥឡូវខ្ញុំគុណសញ្ញាចូលឲ្យហ្មងណាឬក៏មិនទេ OK មិនយើងធ្វើមួយមួយទៅមួយមួយទៅ OK យើងតម្រូវភាគបែកណាកន្លែងហ្នឹងគឺខ្ញុំគិតថាគ្នាយើងចេះហើយចឹងបាច់ detail ពេកទេកន្លែងតម្រូវភាគបែកហ្នឹងអញ្ចឹងអាមុខយើងអត់ធ្វើអីទេបាទហ្នឹងអង្គុយចាំគេដេកចាំតាមជែកទៅវាដល់ហ្នឹងហើយសារវាត្រូវគ្នាហើយយើងត្រូវការតែខាងក្រោយឯងតោះអញ្ចឹងអីដែលយើងត្រូវធ្វើទៀតគឺយើងកូនកូនពលាតភាគបែកគឺនៅដដែលកូនពលាតភាគយកមកដក8អឺសេគុណ x ដក8យើងឃើញថាដក8 8ដក8នេះថ្ងៃជីសងគេបាននៅសល់សល់0អញ្ចឹងវានៅសល់ដក8អឺសេគុណ x នេះអញ្ចឹងអាដកនេះខ្ញុំអាចរុញមកមុខពុនជាមួយនឹងសញ្ញាបូកហ្នឹងទៅវាចេញចេញសញ្ញាដកវិញហើយអញ្ចឹងយើងបានបែបនេះបូក4ដក2 ln អឺគុណ x បូក1ដក OK អឺ8អឺសេគុណ x ទៅលើអឺសេគុណ x បូកបូក1 OK ប៉ិតនៅប៉ិតដូចបោះគេចង់បាននៅ OK ប៉ិតណានេះដូចគ្នាណាអញ្ចឹងយើងដាក់ថាប៉ិតប៉ិតអឺហើយយើងគេចង់បានឯគេមួយទៀត limit ណាអញ្ចឹងយើងដាក់គេបានម្ដងមក OK កុំឲ្យច្រំដែលយើងដាក់គេបានម្ដងអឺ limit x ខិតចិត្តដកអនន្តនៃ fx OK អញ្ចឹងអឺយើងអាច note មួយណាថាឧទាហរណ៍ថាគេឲ្យស្រាយលំហាត់អឺសំណួរក្នុងកហ្នឹងគេឲ្យស្រាយ fx រឿងថ្មីមួយហើយគេឲ្យគណនី limit ពេល x ខិតចិត្តអីគេមួយអញ្ចឹងភាគរយច្រើនមែនតើដែលយើងយកអារឿងហ្នឹងយកទៅធ្វើកន្លែង limit របស់យើងព្រោះអីរឿងហ្នឹងមិនមែនគេឲ្យបង្ហាញមកអត់ប្រយោជន៍ទេវាអាចគណនា limit ត្រង់ត្រង់អីមួយចឹងទៅដោយយករឿងហ្នឹងទៅប្រើវាស្រួលជាងអារឿងដើមដែលគេឲ្យបើមិនចឹងទេអាស៊ីមតូតបាទវាអាចមានពីរពីររឿងហ្នឹងណា OK តោះអញ្ចឹងយើងយកអារៀងក្រោយនឹងមកស្រាយមកអូមកដោះស្រាយ limit ហ្នឹងមកហើយអឺបើសិនយើងអត់ច្បាស់យើងអាចគិតយើងអាចសម័យតិចទៅថា OK បើសិនជាខ្ញុំយករឿងដើមយកមកធ្វើ limit ហ្នឹងសួរថាវាស្រួលធ្វើអត់ OK ឥឡូវឧទាហរណ៍ណាអានេះ limit យើង x ខិតជិតដល់អនន្តបើសិនខ្ញុំយករៀងដើមមកធ្វើយើងជួលលេខចូលទៅអឺអឺស្គុនដល់អនន្តនេះ0អានេះ0អញ្ចឹងម្ដុំហ្នឹង0អានេះស្មើ8 8ដក4ទៅសល់4អឺ4ដកអនន្តវាដកអនន្តចេញចុះបើយកអារៀងដែលខាងក្រោយវាដែលគេឲ្យស្រាយហ្នឹងយកមកធ្វើវាស្រួលអត់តាអញ្ចឹងយើងមើលតិចទៅអឺ OK អានេះអឺស្គុនដល់អនន្ត0អឺស្គុនដល់អនន្ត0អញ្ចឹងម្ដុំនឹង0អានេះ0ដែរអញ្ចឹងបាច់គិតលេខអីយូរនៅសល់តែ4ជាមួយនឹងអានេះដកអនន្តអីអញ្ចឹងចម្លើយចេញមកដកអនន្តដូចគ្នាអញ្ចឹងយើងយកមួយណាក៏មកប្រើក៏អត់អីដែរប៉ុន្តែដើម្បីកុំឲ្យអាស្រាយហ្នឹងវាស្រាយអត់ប្រយោជន៍ចឹងយកអាហ្នឹងមកប្រើបណ្ដោយមកចឹងយើងដាក់មកអឺនៃ 3x បូក4ដក2 ln e សេគុណ x បូក1ដកនឹង OK e ស្គុណ x បូក1អានេះ8 e សេគុណ x OK មិញយើងគិតអឺហើយយើងគិតថាក្នុងក្រដាសព្រាងក៏បានដែរថាជួលឲ្យចូលទៅចេញអញ្ចឹងអានេះម្ដុំនេះចេញដកអនន្តបូក4 OK អានេះចេញអឺ0បូក1អញ្ចឹងចេញ ln 0 OK អូ ln 0 sorry ln 1 ln 0នេះណាអាណៃណោះអឺ OK អានេះអឺស្គុនដល់អនន្តអញ្ចឹងម្ដុំហ្នឹងចេញ0អញ្ចឹងយើងគិតទៅ ln 0 0ចម្លើយចេញដកអនន្តហើយយើងឆ្លើយដូចនេះឲ្យគេអាម៉ាត់មកព្រោះសំណួរយើងទៅសេប៉ុណ្ណាគឺយើងឆ្លើយដូចនេះប៉ុណ្ណឹងសិនមកអញ្ចឹងដូចនេះបាទ fx យើងឆ្លើយ fx អារៀងដែលយើងស្រាយនឹងសិនមកស្មើជាមួយនឹងអឺ 3x បូក4ដក2 ln អឺស្គុណ x បូក1ដកជាមួយនឹងអឺ8អឺស្គុណ x នៅលើអឺស្គុណ x បូក1ហើយមិញយើងសេ limit មួយទៀតអញ្ចឹងយើងដាក់ limit ឲ្យខិតចិត្តដកអនន្តនៃ fx ស្មើនឹងអឺដកអនន្ត OK ខានមួយមកតោះយើងទៅមកកណាត់ទៀតនៃសំណួរហ្នឹងតោះយើងទៅមើលអឺមិញយើងធ្វើដល់ត្រឹម limit ឥឡូវយើងចូលទៅដល់ស្រាយថា D1 ជា asymptote ខាងដកអនន្តហើយបញ្ជាក់ទីតាំងធៀបតោះអញ្ចឹងយើងដាក់មកស្រាយថាស្រាយថា D1 នេះបន្ទាត់ y ស្មើអឺ 3បូក4ហី3បូក4ជា asymptote ជា asymptote OK ដាក់កាលណា x ខិតចិត្តដកអនន្តក៏បានដែរដាក់ថាខាងដកអនន្តក៏បានដែរហ្នឹងខ្លីរួចសិក្សាទីតាំងធៀប OK រួចសិក្សាទីតាំងធៀបរវាងអាណាណាណាចែកប្រាប់គេផងទីតាំងធៀបរវាងក្រាបសេនិងអឺបន្ទាត់ D1 OK តាអញ្ចឹងអឺយើងប្រកាសចេះហើយ asymptote អញ្ចឹងយើងយកអីធ្វើអីបាទដាក់ថាដោយមកមិនដាក់យើងមានទេដោយសារយើងមានប្រើចំពោះអីដែលគេឲ្យតតែគេឲ្យយើងមិនយើងមាន OK អឺដោយ fx យើងមិនយកទៅដក ax បូក b ទៅអត់ដើម្បីស្រាយ asymptote ណាយើងមិនយក fx ដក ax បូក b ហើយពាក់ limit អនន្ត limit អនន្តចេញ0បានន័យថា ax បូក b ហ្នឹង y ស្មើ ax បូក b គឺជា asymptote ហើយស្មើជាមួយនឹង fx ដកជាមួយនឹង 3x បូក4ហើយយើងសេប្រធាន fx យើងមកវិញមក 3x បូក4អឺដក2 ln ស្គុណបូក1 2 ln អឺស្គុណ x បូក1 អឺដក8 e សេគុណ x លើ e សេគុណ x បូក1 OK ប្រធាននេះបើប្រឡងមែនតែនតតែតសេលឿនតិចណាបានតសេតដោយសារអឺ fx ដែលគេឲ្យវាវែងបាទប្រធាននិយាយទៅវាវែងហើយសំណួរគេសួរក៏រៀងច្រើនគួរសមដែរអញ្ចឹងអានេះយើងដកមកអស់ហើយត្រូវអត់អានេះសញ្ញាបូក OK អានេះមកវាគឺសញ្ញាបូកស៊ីសងមួយសញ្ញាដកគឺអស់អញ្ចឹងនៅសល់តែម្ដុំនៅកណ្ដាលនេះទេ OK e ស្គុណ x បូក1ដកជាមួយនឹងអាយ៉ាគូសជ្រុលបាត់ហើយ e ស្គុណ x 1អានេះ8 e ស្គុណ x គេថា x ខាងចិត្តឥតខាងដកអណន្តហ្នឹងនិយាយចង់តដាត់អញ្ចឹងប្រកាសណា limit ហ្នឹងគឺ limit ខាងដកអណន្តអញ្ចឹងយើងមិនបាច់គិតច្រើនទេបើសិនជាគេអត់បញ្ជាក់យើងត្រូវគិតយើងត្រូវគិតណាចំពោះ ln expo បើថាចំពោះអឺអនុគមសន្ទានធម្មតាអាហ្នឹងគឺយើងដាក់ទាំងបូកទាំងដក OK គឺវាអាស៊ីមតូតទាំងពីរអឺអញ្ចឹងយើងបានអឺ limit x ខិតចិត្តដកអណន្តនៃ fx បាទដកអា 3x បូក4ហ្នឹង 3x បូក4ហ្នឹងស្មើជាមួយនឹង limit x ខិតចិត្តដកអណន្តនៃ OK អាទាំងអស់ហ្នឹងដក2 ln e សេគុណ x បូក1ដកអឺ8 e សេគុណ x នៅលើ e សេគុណ x បូកបូក1 OK អញ្ចឹងយើងជួសពីលើហើយម្ដុំនឹងស្មើ0អញ្ចឹងឥឡូវយើងកុំដាក់ស្មើ0ហ្មងទៅយើងជួសលេខឲ្យគេម្ដងទៀតហើយដើម្បីឲ្យវាល្អមើលតិច OK e ស្គុណដកណន0 ln 1អានេះ0 ln 1 0 0ដក0ស្មើស្មើ0អញ្ចឹងយើងដាក់ថាដោយ OK ដោយ limit x ខិតចិត្តដកអនន្តនៃ fx ដក 3x បូក4ស្មើ0អញ្ចឹងគ្រាន់ថាឆ្លើយថា no D1 បាទបន្ទាត់ D1 y ស្មើជាមួយនឹង 3x បូក4ជាអាស៊ីមតូតត្រេតជាអាស៊ីមស៊ីមតូតត្រេតខាងបាទខាងដកអណន្តឬក៏កាលណា x ខិតចិត្តដកអណន្តហ្នឹងក៏បានដែរ OK អញ្ចឹងមួយទៀតថាសិក្សាទីតាំងធៀបសិក្សាទីតាំងធៀបរវាងក្រាសេនិងបន្ទាត់ OK និងបន្ទាត់ D1 តោះអញ្ចឹងយើងដាក់ថាអឺយើងមាន fx ដក y ស្មើនឹងអីគេបាទដូចតែ ax បូក b ទេ fx ដក ax បូក b ហើយនិង fx ដក y គឺលទ្ធផលចេញមកដូចដូចគ្នាចឹងយើងសរសេរយកហ្មងមកដក2 ln e ស្គុណ x បូក1ដកជាមួយនឹងប្រធានមិញប្រមាណទេចង់ផ្លិចបាត់អីដូចជា8 e ស្គុណ x អានេះ e ស្គុណ x បូក1ហ្នឹងហើយតោះអញ្ចឹងយើងមើលមួយផ្លែតទៅបាទរៀងប៉ុណ្ណឹងស្រួលថាយើងគួរសិក្សាទីតាំងធៀបតាមណាបាទគ្នាយើងគិតផ្លែតទៅអឺយើងមើលថា e សេគុណ x នេះទោះបីជា x នឹងស្មើប្រមាណក៏ដោយតម្លៃនៃ e សេគុណ x គឺចេញមកវិជ្ជមានរហូតអាចចំណាំវាថា e សេគុណ x ហ្នឹងគឺជាមនុស្សវិជ្ជមានឬក៏មនុស្សដែលមាន positive mindset បាទតម្លៃវាចេញមកវិជ្ជមានរហូតទោះបីជា x នឹងអវិជ្ជមានក៏ដោយ OK ហើយបើគុណជាមួយនឹង8នេះវាកាន់តែវិជ្ជមានទៀតហើយហើយអាអឺគុណ x នេះយើងនិយាយតែវិជ្ជមានហើយវាសិនជាយកបូកមួយវាកាន់តែវិជ្ជមានទៀតណាត្រូវអត់នេះអានេះវិជ្ជមានជាប់ក្នុង ln វាមិនវិជ្ជមានដែរចេញពី ln មកមិនវិជ្ជមានដែរហើយដល់ពេលអឺគុណជាមួយនឹង2ទៀតវាមិនវិជ្ជមានទៀតត្រូវអត់ប៉ុន្តែអាមុខនឹងវាមានសញ្ញាដកទាំងពីរយើងអត់ចង់បានសញ្ញាដកកុំឲ្យពិបាកគិតអញ្ចឹងរៀងនឹងខ្ញុំអាចសរសេរថាចេះខ្ញុំអាចសរសេរបានថាឥឡូវខ្ញុំចាប់សញ្ញាដកជាកតាហ្មងទៅ នេះយើងប្រើគ្នាភាសាវាមានវងកញ្ចក់ពីក្នុងអឺនេះចាប់ញ៉ាំចេញសសបូក e ស្គុណ x បូក1 8 e ស្គុណ x មិញយើងនិយាយគ្នាថាអាមួយដុំនៅក្នុងគ្នាបនេះអានៅក្នុងដង្កៀបហ្នឹងវិជ្ជមានប៉ុន្តែនេះអាមួយដុំហ្នឹងវិជ្ជមានយកទៅគុណជាមួយនឹងសញ្ញាដកវាចេញអីគេបូកប៉ះដកវាមិនចេញដកអត់វាមិនចេញអវិជ្ជមានវិញអញ្ចឹងមានថាវាតូចជាង0វិញអញ្ចឹងបានន័យថា fx ដក y ហ្នឹងគឺវាតូចជាង0ជានិច្ចហើយយល់អត់កន្លែងហ្នឹងកន្លែងសិក្សាទីតាំងធៀបកន្លែងហ្នឹងវា tricky បន្តិចបាទយើងអាចសិក្សាទីតាំងធៀបដូចរដងឲ្យ3ករណីអីចឹងទេអានេះគឺឲ្យ3ករណីក៏រត់ឃើញទេរត់ចេញទេអញ្ចឹងយើងមានតែគិតអញ្ចឹង OK កន្លែងហ្នឹងអឺព្យាគ្នាយើងព្យាយល់តិចទៅបាទហើយធ្វើម៉េចយកឲ្យច្បាស់កន្លែងហ្នឹងណាថា e ស្គុណ x ហ្នឹងគឺជាមនុស្សដែលមាន positive mindset ហាទោះ x ហ្នឹងប្រមាណក៏ដោយអញ្ចឹងយើងវិចារបន្តិចមកវិចារដូចយើងនិយាយគ្នាមិញហ្នឹងដាក់ថាដោយបាទ e ស្គុណ x នេះវាធំជាង0ណាចំពោះ x ជារបស់ df បាទ df នឹង r ឬក៏យើងដាក់ជារបស់ r ក៏បានដែរហើយយើងសេតិចមកផលលេងកន្លែងនេះអាចលេងពាក្យបាននោះ8 e ស្គុណ x នេះធំជាង0ធំជាង0គ្រប់ x ជារបស់ df អឺនាំឲ្យអា e ស្គុណ x បូក1នេះក៏វាធំជាង0គ្រប់ x ជារបស់ df នឹងអឺអា2 ln e x បូក1នេះអាហ្នឹងក៏វាធំជាង0ទៀតគ្រប់ x ជារបស់ df អញ្ចឹងនាំឲ្យអីគេយើងទៅសេអាម្ដុំហ្នឹងអាម្ដុំទាំងអស់ហ្នឹងមកវិញមកបាទដកកតា2 ln e ស្គុណ x បូក1បូកជាមួយនឹង8 e ស្គុណ x ទៅលើ e ស្គុណ x បូកបូក1មិញនិយាយវាគ្នាថាវាតូចជាង0បាទដាក់គ្រប់ x ជារបស់ df OK អាសញ្ញានេះអាសញ្ញាអឺ a upside down ហ្នឹងគឺបានន័យថាគ្រប់បាទគ្រប់អីមួយហ្នឹងទៅអឺសាក់មូលបាទយើងអាចដាក់សាក់មូល fx ដក y ដោយសារម្ដុំហ្នឹងគឺស្មើ fx ដក y បាទតូចជាង0គ្រប់ x ជារបស់ df អញ្ចឹងវាអត់មានកន្លែងស្មើ0ទេអញ្ចឹងយើងដាក់ថាម៉េចបើសិនជា fx តូចជាង0គ្រប់ x ជារបស់ df នោះអាក្រាប c ស្ថិតនៅស្ថិតនៅណាលើនៅក្រោមបើសិនជាវាតូចជាង OK នៅក្រោមនៅក្រោមបន្ទាត់បន្ទាត់ D1 ជានិច្ច D1 ជានិច្ចអាវាអត់មានកន្លែងនៅនៅលើសូនៅលើក្រាបហើយក៏អត់មានកន្លែងប្រសពជាមួយនឹងក្រាបដែរហេតុអីបើយើងហ៊ានតសេអញ្ចឹងមកពីចេះបើសិនជា fx នេះ fx ហ្នឹងវាមានក្រាបតំណាង c ត្រូវអត់ហើយ y ហ្នឹងគឺជាបន្ទាត់ d1 អញ្ចឹងវាតូចជាង0ឬក៏យើងអាចសេថាអា c ដក d1 នេះវាតូចជាង0អញ្ចឹងយើងបោះអានេះមកអីយ៉ាស្មើ0វាតូចជាង0អញ្ចឹងយើងបោះអា d1 មកខាងនេះមកមានសល់គេ c ជាងតូចជាង d1 កាលណា c តូចជាង d1 បង្កត់ណាគឺវានៅក្រោម d1 អញ្ចឹងវាមិនអាចនៅលើ d1 ទេ OK តាអញ្ចឹងអឺប៉ុណ្ណឹងហើយយើងអាចដាក់ដូចនេះក៏បានដែរបាទយើងសេដូចនេះបើយើងចង់សេដូចនេះអឺ d1 y ស្មើ 3x បូក4ជាអាស៊ីមតូតបាទអាស៊ីមតូតត្រេតខាងដកអណនហើយក្រាប C ស្ថិតនៅក្រោមបាទស្ថិតនៅក្រោមបន្ទាត់ D1 ជានិច្ចបាទហើយយើងខានមកចប់ OK ប៉ុណ្ណឹងដូចជាចប់សំណួរកហើយត្រូវទេឥឡូវយើងទៅទៅសំណួរខ OK សំណួរខគេនិយាយពីអីយើងទៅមើលតិចអឺចំពោះគ្រប់ចំនួនពិត x ស្រាយថា fx អាចសរសេរបានមួយរៀងទៀតយ៉ាលយបដោយសេបានមួយរៀងទៀត ខេហើយកគណនី limit ខាងបូកអណន្តរួចស្រេចថា y ស្មើ x ដក4ជា asymptote ខាងខាងបូកអណន្ត OK តែប៉ុណ្្នេះណាកន្លែងនេះគឺអត់មានចាក់ទីតាំងធៀបទេបាទដោយសារតែកន្លែងហ្នឹងអឺដោយសារអនុគមនេះខ្ញុំធ្លាប់ធ្វើហើយអញ្ចឹងកន្លែងហ្នឹងគឺ asymptote អឺ sorry អឺបញ្ជាក់ទីតាំងធៀបគឺរកអត់ចេញទេរកទីតាំងធៀបអត់អត់ចេញទេអញ្ចឹងក៏លុបសំណួរទីតាំងធៀបនឹងចោល OK ចង់ដឹងថាវាប៉ិតមិនប៉ិតតទៅតាមដានចាំមើលថាសិក្សាទីតាំងធៀបចេញអត់ចាំមើលចាំខ្ញុំប្រាប់អឺខយើងសេដូចកមកមកខ្ញុំធ្វើសេពីកណាដូចកមកអឺស្រាយថា fx ស្មើជាមួយនឹង x ដក4ដក2 ln នៃ1បូក e សេគុណដក x OK អឺបូកជាមួយនឹងផ្ទុយក្រោយវាគេមិញ8លើ e សេគុណ x បូក1 OK អញ្ចឹងយើងអឺផ្លិចរួចរួចគណនា OK គណនា limit x ខិតចិត្តបូកអណន្តនៃ fx OK អញ្ចឹងយើងដាក់អាដើមរបស់យើងស្មើ fx រៀងដើមរបស់យើងមកដោយ fx ឬក៏យើងចង់ស្រាយពីអារៀងទី1ដែលយើងបង្ហាញក៏បានដែរអត់អីទេស្រាយពីណាក៏បានដែរឲ្យតែយើងស្ទាត់ហើយយើងស្រាយទៅវាចេញប៉ិតអាហ្នឹងគឺប៉ិតហើយគេអត់ប្រកាន់ទេឥឡូវយើងយកអារៀងដើមមកស្រាយបដ ாய் ទៅអឺ fx ស្មើជាមួយនឹងរៀងដើមវា 3x ដក4ដក2 ln e សេគុណ x បូក1បូកជាមួយនឹងអឺ8លើ e សេគុណ x បូក1 OK អញ្ចឹងយើងពិនិត្យទៀតយើងពិនិត្យដោយរាល់ការស្រាយរាល់ដងអញ្ចឹងយើងពិនិត្យ OK យើងមានអាណាដូចគ្នានេះឥឡូវដក4នេះវាដូចគ្នាលែងខុសគ្នាហ្នឹងហើយហើយអាខាងក្រោយនេះក៏វាដូចគ្នាដែរនេះលែងខុសគ្នាខុសគ្នាអីគេខុសគ្នាមុខវិញអានេះ x អានេះ 3x ហើយអាកសោមក្នុង ln នេះគឺវាខុសគ្នាដែរនេះឃើញអត់អាមួយមួយបូក e ស្គាល់ x អានេះ e ស្គាល់ x បូកបូក1អញ្ចឹងឃើញថាវាខុសគ្នាអញ្ចឹងអីដែលយើងត្រូវធ្វើទី1គឺកន្សោមនៅក្នុង ln នេះ OK យើងសម័យនេះទៅថាបើសិនជាខុសអាកន្សោមនៅក្នុង ln ហ្នឹងយើងបំលែងអាកន្សោមនៅក្នុង ln សិនមកហើយចាំយើងអឺបន្ថែមបន្ថយទៀតបើសិនជាអត់តន់ដូចរបស់គេដែលគេចង់ឲ្យអឺដែលគេចង់បានអញ្ចឹងណាតោះយើងទៅធ្វើទាំងអស់គ្នាអញ្ចឹងយើងដាក់មកអឺយើងបានហើយយើងបាន fx fx ស្មើជាមួយនឹង OK អាផ្សេងផ្សេងគឺយើងសរសេរអ្វីទាំងអស់សិនមកតាំងអា 3x នេះផងដែរបាទដក4អឺឥឡូវបំលែងក្នុង ln OK បំលែងអានេះអញ្ចឹងដើម្បីឲ្យបាន e សេគុណដកអីនេះយើងត្រូវធ្វើម៉េចនេះយើងចាប់ e សេគុណ x ជាកតាត្រូវអត់នៅក្នុង ln ហ្នឹងណាដើម្បីឲ្យបានអា e សេគុណដក x នេះអានេះយើងចាប់ e សេគុណ x ជាកតាទៅអូ sorry កន្លែងប្រើតគៀបចាប់ e សេគុណជាកតាទៅវាអសល់អីគេអានេះចាប់ e ចេញ1សល់1អានេះចាប់ e សេគុណ x វាត្រូវ1បាទ1នៅលើ e សេគុណ x ចេះហើយដើម្បីឲ្យយើងឲ្យចង់ដឹងថាត្រូវឬក៏ខុសយើងគុណចូលវិញមកគុណចូលវិញ e ស្គុណ x ហើយគុណចូលវិញអឺ e ស្មើ1ហើយ e ស្គុណដក x ហ៎ស្អីខុស e សេគុណដក x អា e សេគុណ x ត្រូវឯតាអឺសាមមែន sorry តាអញ្ចឹងយើងគុណចូលវិញមក e ស្គុណ x អានេះគុណជាមួយនឹងអានេះវា e ស្គុណ x នៅលើ e ស្គុណ x អញ្ចឹងយើងយើងអាចសម្រួលវាបាន e ស្គុណ x លើ e ស្គុណ x គឺគឺស្មើ1អញ្ចឹងវាដូចដើមអត់ OK ដូចដូចដើមអត់បាត់តាណាណាបាទអញ្ចឹងអាកតុយក្រោយនេះដូចគ្នាដូចគ្នាស្រាប់ហើយចាំបាច់ធ្វើអីទេទុកត្រែមកអរ៉ៃតោះអញ្ចឹងយើងទៅមើលថាយើងម្ល៉េះគេតទៅអីគេតទៀតអា 3x នេះគឺនៅដដែលទេអាផ្សេងផ្សេងគឺនៅដដែល អីដែលយើងបំលែងគឺអាក្នុង ln នេះអញ្ចឹងអាដក2ហ៎អានេះ ln អីគេ ln នៃផលគុណ OK ln នៃផលគុណស្មើជាមួយនឹងអីគេឥឡូវយើងរំលឹករូបមន្តបន្តិចមកអឺ ln ឬក៏ logarit ដូចគ្នាណា ln a គុណ b វាស្មើជាមួយនឹងអា ln នៃផលគុណស្មើជាមួយនឹងផលបូកនៃ ln អញ្ចឹងវាស្មើ ln a បូក ln b ហើយអាហ្នឹងរូបមន្តគ្រឹះគ្រឹះអឺរបស់ logarit ដូចជារៀនថ្នាក់ទី11 11ដូចជា11អញ្ចឹងឯងបើមិន11ក៏10ដែរ logarit អាវាអាចតា11តាមចាំណាចង់ផ្លិចបានហើយអញ្ចឹងអឺអាដក2នេះសេបដែមកបើគ្រាន់តែថាយើងប្រើជាមួយនឹងដង្កៀបដោយសារអាដក2នេះគឺជាអារបស់ ln រួមនេះ ln ផលគុណនេះអញ្ចឹងវាចេញផលបូកនៃ ln គឺយើងប្រើដង្កៀបអញ្ចឹងយើងផ្ដាច់មកអានេះ ln អឺសេគុណសេគុណ x ហាអឺអានេះបូកជាមួយនឹង ln 1បូក OK អា1លើ e សេគុណ x នេះខ្ញុំអាចសរសេរបានថាជា e សេគុណដកដក x ហើយអត់អាហ្នឹងរូបមន្តគ្រឹះទៀតហើយអាគ្នាយើងប្រកាសជាដឹងអីចឹងបាច់អឺ detail ពេកទេកន្លែងហ្នឹងឬក៏គ្នាយើងបើសិនជាយើងគ្នាយើងអត់ដឹងទេអាច note ទុកទៅបាទគឺអាហ្នឹងយើងអាចសេចឹងបាន OK អឺតោះយើងទៅមើលទៀត OK អត់ចប់ទេ 3x ដក4មកដុំនេះចេញអីគេ ln អឺមើលខ្ញុំទៅសេនៅណាចេះឥឡូវទៅសេនៅនេះមក ln នៃ a ស្វ័យគុណ b ចុះស្មើជាមួយនឹងអីគេស្វ័យគុណនេះអាចធ្លាក់មកមុខបានអញ្ចឹងវាស្មើជាមួយនឹង b ln a ប៉ុន្តែក្នុងករណីរបស់យើង OK សុំគូប្រអប់មួយ OK ក្នុងករណីរបស់យើងវា ln e សេគុណ x អញ្ចឹងវាស្មើជាមួយនឹងអីគេអាយ៉ាលុបបាត់ ln e សេគុណ x អញ្ចឹងស្វ័យគុណធ្លាក់មកដូចគ្នា x ln e ប៉ុន្តែយើងដឹងថា ln e នេះវាស្មើ1អញ្ចឹងវាស្មើ x គុណនឹង1អញ្ចឹងវានៅតែ x ទេ OK អញ្ចឹងមកកន្សំហ្នឹងគឺស្មើមក x អញ្ចឹងបិចក្រហមច្រឡំធ្លាក់លើស្អីបិចក្រហមប្រឡង OK អានេះនៅសល់ x OK អាមកកសំនេះយើងឃើញថាមិនយើងឃើញថាវាដូចអីដែលគេចង់បានហើយអញ្ចឹងយើងមិនបាច់ប៉ះពាល់វាទេយើងទុកហ្នឹងហើយ OK ទុកហ្នឹងទៅអា ln 1បូក e សេគុណដល់ x អាខាងក្រោយដេកចាំតាមជ័យទៀតទៅធ្វើម៉េចបើយើងដូចគេអីយើងចង់បំលែងតាណាទៀតស្តិចខ្ទីដូចខ្ទឹមលើហើយតោះអញ្ចឹងយើងអីដែលយើងត្រូវធ្វើគឺគុណពលាតអានេះបាទគុណចូលមក 3x នៅដដែលដក4 OK អានេះគុណទៅចេញដក2គុណបន្តទៀតទៅចេញដក2 ln 1បូក e ស្វ័យគុណដក x OK ហើយសេខាងក្រោយឡើងវិញទៀតណាសាមមុខដល់ហើយវិញសេច្រើនដងពេកញ៉េតោះហើយយើងទូទាត់លេខមកអា3ដក2សល់សល់1អញ្ចឹងវានៅ x ដក4ដក2 ln 1បូក e សេគុណដក x បូកជាមួយនឹងអឺ8លើ e សេគុណ x បូក1 OK ដូចរបស់គេដែលគេចង់បានហើយពិនិត្យមើលតិចមើល x ដក4 OK ដក2 ln 1បូក e សេគុណដក x OK ដូចហើយទៅក្រោយដូចគ្នាទៀតអអញ្ចឹងប៉ិតហ่ะតែយើងស្រាយដូចគឺប៉ិតហ่ะតែប៉ិតបានន័យថាវាត្រូវហើយតាអញ្ចឹងឥឡូវសុំទៅ page បន្ទាប់ OK ហើយយើងរកឲ្យគេតួនាទីរបស់យើងគឺទៅរក limit មួយទៀតអត់ចាប់ទេតោះគេបាន limit x ខិតចិត្តបូកអនន្តនៃ fx បាទយើងពិនិត្យថាយើងយករៀងមួយណាមកប្រើដើម្បីឲ្យស្រួល OK យើងទៅមើលតិច អឺបើសិនជាយើងប្រើរៀងដើម OK យើងមើលរៀងដើមសិនណាអឺជួអណនចូលអបូកអណនចូលនេះចេញបូកអណនអានេះចេញបូកអណនលិនបូកអណនចេញបូកអណនប៉ះដកចេញដកអណនអូអានេះអណនដកអណនបាត់ហើយអញ្ចឹងវាពិបាកអញ្ចឹងយើងអត់ប្រើអាហ្នឹងទេហេបើយើងប្រើអានេះយើងប្រើអាទី2យើងជួសទៀតបូកអណនអានេះបូកអណនចេញមកអណនដកអណនទៀតអត់ប្រើទៀតអញ្ចឹងយើងមានតែមួយរៀងចុងក្រោយទៅគឺអារៀងមួយនេះឥឡូវយើងសាកជួសអានេះដកអណនអាលេខនេះយើងមិនគិតទេណាព្រោះយកអណនត្រកលេខចេញអណនដែរទេអញ្ចឹងបូកអណនកន្លែងនេះគឺចេញអឺសេគុណដកអណនហើយអឺសេគុណដកអណនគឺ0លិន1 0អញ្ចឹងម្ដុំនេះ0នៅសល់បូកអណនអានេះបូកអណនត្រែណាកតុយក្រោយនេះយើងជួសអឺសេគុណបូកអណនចេញបូកអណនបូក1វានៅតែបូកអណន8លើអណនលេខលើអណន0ណាអញ្ចឹងម្ដុំនេះប៉ុណ្ណេះគឺ0បាត់ហើយអញ្ចឹងវានៅតែអីគេនៅតែបូកអណនអញ្ចឹងរឿងហ្នឹងគឺយើងជើងជួលលេខទៅចេញចម្លើយយកហ្មងអញ្ចឹងយើងយកអាហ្នឹងមកប្រើមកដើម្បីងាយស្រួលក្នុងការកណនាអត់ត្រូវការចាំបាច់គិតច្រើនគិតវែងឆ្ងាយតោះយើងទៅទាំងអស់គ្នាបាទរឿងនេះយើងស្រាយមិញមិញថ្មីថ្មីមិញមិញហ្នឹងដាក់មកហេ x ដក4អឺដក2លិន1បូកអឺស្វ័យគុណដកអណនបូកជាមួយនឹង k 8នៅលើអឺសេគុណ x បូកបូក1ហើយអានេះអត់មានរៀងទេបាទយើងជួមិញហើយអីអញ្ចឹងយើងគ្រាន់ជួលេខចូលមកជួឲ្យគេឃើញណាហើយដក2លិនអានេះយើងដាក់លិន1យកហ្មងទៅអានេះជួអណនទៅ0ហ្មងឃើញយើងសេ0ហ្មងអញ្ចឹងចម្លើយចេញមកបូកបូកអណនបាទអញ្ចឹងយើងគ្រាន់ដូចនេះគេម៉ាត់មកបាទម៉ាត់ម៉ាត់មកម៉ាត់ម៉ាត់ហ្នឹងមកបន្ទុកអាហើយ fx ស្មើជាមួយនឹងអីគេ x ដក4ដក2លិន1បូក e សេគុណដក x បូកជាមួយនឹង8នៅលើ e សេគុណ x បូក1ហើយ limit បាទ limit x ខិតចិត្តបូកអណននៃ fx ស្មើជាមួយនឹងបូកបូកអណន OK ខានមួយមកអត់តន់ចប់ទេយើងទៅធ្វើបានពាក់កណ្ដាលនៃសំណួរខហ្នឹងឯងយើងទៅរកពាក់កណ្ដាលទៀតតាអញ្ចឹងវាដូចតែសំណួរកដែរទេបាទអញ្ចឹងគេឲ្យអឺស្រាយថា D2 ជាអាស៊ីមតូត្រេតត្រូវអត់អឺកាលណា x ខិតចិត្តបូកអណន OK អញ្ចឹងដាក់មកស្រាយថាស្រាយថាបន្ទាត់ D2 ហ្នឹងដែលមានសមីការ y ស្មើ x ដក4ជាអាស៊ីមតូត្រេតជាអាស៊ីមតូត្រេតខាងបូកអណនឬក៏ x ខិតចិត្តបូកអណនបាទដូចគ្នាបាទអញ្ចឹង process នៃការធ្វើ flow នៃការធ្វើគឺដូចគ្នាទេណាអញ្ចឹងដំបូងគឺដោយមក fx ដក y ឬក៏ដក ax បូក b បាទយើងទៅសេ ax បូក b ទៅគឺវាល្អជាងកន្លែងស្រាយអាស៊ីមតូតណា fx ដក y ហ្នឹងយើងសិក្សាទីតាំងធៀបចាញ់យើងសេអាហ្នឹងវាវាលក្ខណៈថាវា standard ជា fx ដកជាមួយនឹង x ដក4ស្មើនឹងប៉ុន្មាន OK យើងសេប្រធានដើមរបស់ fx យើងមកអឺដក2លិននៃ1បូក e សេគុណដក x បូកជាមួយនឹងអានេះ8នៅលើ e សេគុណ x បូកបូក1ដក x បូក x ដក4 OK អញ្ចឹងអានេះយើងស៊ីសងគ្នាមកអស់នៅសល់តែដក2លិន1បូក e សេគុណដក x បូកជាមួយនឹង k 8នៅលើ e សេគុណ x បូក1ចឹងយើងពាក់ limit ខាងបូកអណនមកដោយសារគេប្រាប់ច្បាស់ច្បាស់ហើយថាវាជាអាស៊ីមតូត្រេតខាងបូកអណនអញ្ចឹងយើងដាក់ថាយើងបាន limit x ខិតចិត្តបូកអណននៃ fx ដក x ដក4បាទអាណាជាអាស៊ីមតូត្រេតយើងសេដកអាហ្នឹងមកស្មើជាមួយនឹង limit x ខិតចិត្តបូកអណននៃដក2លិននៃ1បូក e សេគុណដក x បូកជាមួយនឹង8នៅលើ e សេគុណ x បូក1ហើយយើងជួលលេខចូលមកដោយសារមុនហ្នឹងយើងគិតឃើញថាកន្លែងហ្នឹងម្ដុំហ្នឹងគឺចេញចេញ0អញ្ចឹងដក4 ln 1បូក0 OK ln 1 0 0បូក0ស្មើស្មើ0ហើយយើងវិចារប្រាប់គេបន្តិចមកដោយអឺ limit OK limit x ខិតជិតបូកអនន្តនៃ fx ដក x ដក4ស្មើ0 OK នោះអឺ D2 ឯបន្ទាត់យើងឈ្មោះរបស់វា D2 y ស្មើ x ដក4ជាបាទអាស៊ីមតូតខាងបូកអនន្តអាស៊ីមតូតត្រេតខាងបូកអនន្ត alright តោះអញ្ចឹងយើងមានតែប៉ុណ្្នឹងទេសំណួរខចឹងគេដាក់ដូចនេះមកហើយចាំតិចទៀតខ្ញុំប្រាប់មូលហេតុដែលគេអត់សិក្សាទីតាំងធៀបហើយដូចនេះ d2 y ស្មើ x ដក4ជាអាស៊ីមតូត្រេតជាអាស៊ីមតូត្រេតខាងបូកអនន្ត OK តោះឥឡូវយើងទៅមើលបន្តិចបាទនេះខ្ញុំខប្រាប់បន្តិចបន្តិចណា OK តោះយើងមើលអា fx ដក a បូក b របស់យើងចេញមកបានប៉ុណ្នេះអញ្ចឹងមិនយើងនិយាយគ្នាហើយថា fx ដក a បូក b ហ្នឹងវាដូចតា fx ដក y ដែរទេ OK អញ្ចឹងបើសិនជាយើងសិក្សាទីតាំងធៀបយើងយកអាប៉ុណ្ណឹងទៅសិក្សាសួរថាយើងសិក្សាទិញអត់ចម្លើយគឺអត់ចេញទេដោយសារអីយើងមើលថាអឺអា e សេគុណ x នេះយើងនិយាយថាវាធវាធំជាង0នៃវាវិជ្ជមានគ្រប់ករណីអានេះក៏ដូចគ្នាដែរមិញខ្ញុំភ្លេចប្រាប់ថា e សេគុណ x ហើយ e សេគុណ x នេះគឺដូចគ្នាទេវា positive mindset ចឹងបានន័យថាវាវិជ្ជមានរហូតអញ្ចឹងម្ដុំនេះយើងឃើញថាវាវិជ្ជមានដោយសារមានសញ្ញាបូកនៅមុខដែរអញ្ចឹងម្ដុំទាំងអស់ហ្នឹងវិជ្ជមានហើយអាម្ដុំក្នុង ln នេះវិជ្ជមានប៉ុន្តែវាគុណជាមួយនឹងសញ្ញាដកអញ្ចឹងវាអវិជ្ជមានណាអញ្ចឹងសួរថានៅពេលដែលសញ្ញា2អញ្ចឹងដល់ពេលផលបូកឬក៏ផលដកហ្នឹងនៃចំនួន2ដែលយើងអត់ស្គាល់តម្លៃជាក់លាក់សួរថាយើងអាចកំណត់សញ្ញាឬក៏តម្លៃលេខតាចេញមកហ្នឹងថាវាចេញសញ្ញាដកឬក៏ចេញសញ្ញាបូកបានអត់អត់ទេឧទាហរណ៍ថាយើងគិតថាហ្នឹងវិជ្ជមានឧទាហរណ៍ណាឧបមាថាយើងគិតថាអាមួយដុំទាំងអស់ហ្នឹងវិជ្ជមានចុះឧទាហរណ៍ថាអឺមួយដុំនេះយើងជួលលេខសុកសុកទៅទៅចេញលេខ5 OK ចេញលេខ5ថាដក5ចុះដោយសារមានសញ្ញាដកហើយមួយដុំនេះយើងជួលលេខទៅទៅចេញលេខ8ទៅចេញមកបានប៉ុន្មានបាន3អាហ្នឹងវិជ្ជមានមួយណាចុះបើឧទាហរណ៍យើងមួយដុំនេះយើងចេញដក5ដដែលប៉ុន្តែមួយដុំខាងក្រោយនេះវាចេញលេខ2អីចឹងទៅយើងគិតលេខមកវាចេញដក3វាអវិជ្ជមានបាទអញ្ចឹងវាអត់យើងអត់អាចទៅកំណត់អឺតម្លៃនៃអាម្ដុំហ្នឹងទាំងអស់ទាំងអស់ហ្នឹងថាវាវិជ្ជមានឬក៏អវិជ្ជមានហ្មងទេដោយសារតែសញ្ញាវាគឺពីរខុសគ្នាយើងអត់អាចទៅចាប់សញ្ញាវាចេញបានទេទោះបីយើងចាប់ចេញណាកន្លែងនេះចេញបែបនេះវិញឯងចេញសញ្ញាដកទៅវានៅតែយើងមិនអាចកំណត់បានទេដោយសារអានេះបូកនេះអានេះបូកអានេះដកហ្នឹងហើយអញ្ចឹងយើងអាចកំណត់សញ្ញាវាបានទេហើយអាសិក្សាទីតាំងធៀបហ្នឹងស្អីដែលសំខាន់បំផុតគឺអាសញ្ញានឹងឯងសញ្ញារបស់ fx ដក y នឹងឯងហើយបើសិនជាយើងកំណត់សញ្ញាអត់បានយើងសួរថាយើងទៅសិក្សាទីតាំងធៀបនឹងសិក្សាតាមណាសិក្សាអត់ចេញទេអញ្ចឹងបានគេអត់ដាក់ហើយគេលុបសំណួរសិក្សាទីតាំងធៀបនឹងចោល OK បាទអញ្ចឹងកន្លែងហ្នឹងមានតែប៉ុណ្្នឹងតោះអញ្ចឹងយើងទៅសំណួរកបាទសំណួរខគឺយើងចប់ប៉ុណ្្នឹងហើយចប់ធ្វើអឺ asymptote D2 ហ្នឹងឯងយើងទៅសំណួរកហើយយើងបកទៅមើលតិចទៅសំណួរករបស់យើងអឺបង្ហាញបាទស្រាវជាក់ថា DV អាចសរសេរបានប៉ុណ្្នឹងមិនអាចសរសេរទេគឺ DV ស្មើប៉ុណ្្នឹងយកហ្មងហើយអូបាទអនុគមនេះសតារបស់បង្ហាញតែម្ដងបាទស្រួលស្រួលណាស់បើសិនជាយើងបង្ហាញចេញទោះទោះយើងបង្ហាញចេញក៏យើងនៅតែដាក់ដែរបាទអញ្ចឹងយើងដាក់មកស្រាយបញ្ជាក់ថា ឬក៏បង្ហាញថាបាទសេមួយណាក៏បានដែរស្រាយបញ្ជាក់ថា f' នៃ x របស់យើងស្មើជាមួយនឹងចង់ស្អកក e សេគុណ 2x ដក 4 e សេគុណ x បូក3នៅលើ e សេគុណ x ហេបូក1លើកជាការ៉េតោះអូអានុគមនេះ derivative ដឹងតែសបាយ derivative តោះអញ្ចឹងយើងដាក់ដោយសិនមកយើងយក fx មួយណាយកមកបង្ហាញក៏បានដែរឲ្យតែបង្ហាញចេញបាទចេញដូចតែគ្នាទេសំខាន់អាមួយណាស្រួលសម្រាប់យើងអញ្ចឹងខ្ញុំគិតថាវាអាចមានអារៀងទី1រៀងដើមហើយនិងអារៀងទី2បាទខ្ញុំយកមួយណាក៏បានដែរដូចតែគ្នាទេអញ្ចឹងឥឡូវខ្ញុំយកអារៀងដើមតែម្ដងទៅហេ 3x ដក4ដក2 ln e សេគុណ x បូក1ហើយបូកជាមួយនឹង8នៅលើ e សេគុណ x បូក1តោះអញ្ចឹងយើង derivative វាមកបាទ derivative ស្រួល4អាច derivative ខុសដូចខ្ញុំអាពេលប្រឡងថ្ងៃប្រហែលថ្ងៃមុនហ្នឹង derivative ln អុយវាអុយ prime អឺឬអុយ sorry derivative ឬអុយវាអុយ prime លើ2ឬអុយហើយខ្ញុំទៅទៅ derivative អាភាគបែងនឹងមកតង់ទៀតអឺអីសាមហ្មងខុសខ្ទេច OK តោះអឺអញ្ចឹងយើង derivative វាមកបាទ derivative 3x នេះចេញមកបាន3 derivative ដក4 0 derivative ln អុយតោះ derivative ln អុយអញ្ចឹងដក2ទុកតារ៉ែមកវាចេញអីគេអុយ prime អុយ prime នៅលើអុយយ៉ាអុយផ្លេចដាក់ prime ទៀតអីចង់ទៅមែនតើនេះនេះ OK អុយ prime នៅលើអុយបូកអឺអានេះ derivative c លើ v derivative c លើ v គ្នាយើងនៅចាំរូបមន្តអត់អឺ c លើ v OK ទាំងអស់ prime នេះវាស្មើជាមួយនឹងអីគេដក c v prime នៅលើ v ការ៉េបាទអាហ្នឹងរូបមន្តដែលយើងត្រូវចាំណាដើម្បីឲ្យងាយស្រួលក្នុងការ derivative ទៅវាលឿនមិនបាច់ប្រើអុយលើ v នំតាខាតពេលទេប្រើ c លើ v ហ្មងអញ្ចឹងយើងឃើញថា derivative មកវាចេញសញ្ញាដកយើងមានសញ្ញាបូកអញ្ចឹងដកប៉ះបូកវាចេញចេញដកអញ្ចឹងសេសញ្ញាដកឲ្យមកកុំឲ្យខាត OK ដក c c របស់យើងគឺលេខ8 v prime v prime គឺ e ស្គាល់នេះបូក1 prime នៅលើ v ការ៉េ e ស្គាល់នេះបូក1លើកជាការ៉េតាអញ្ចឹងស្មើជាមួយហ្នឹងយើង prime prime សិនមក OK អានេះ2តារាទៅដោយសារវាជាមេគុណអឺ e ស្គាល់នេះបូក1 prime ដែលសល់ e ស្គាល់នេះបូកបូក1 OK អានេះនៅតារាភាគបែងនេះយើងអត់មានធ្វើអីទេអានេះយើងគ្រាន់ prime ទៅ prime ទៅវាចេញអឺ e ស្គុណ x គុណនឹង8វា8 e ស្គុណ x ហើយយើងគ្រាន់តែគ្រាន់តែតម្រូវភាគបែងទាំងអស់ហ្នឹងមកយើងទូទាត់លេខទៅចេញ derivative ដែលគេចង់បានហើយគេចង់ឲ្យយើងបង្ហាញ OK អានេះអត់មាន e ស្គុណ x បូក1លើកជាការ៉េទេបញ្ជាក់ថាភាគបែងនេះគឺ e ស្គុណ x បូក1លើកជាការ៉េភាគបែងរួមណាអញ្ចឹងអានេះអត់មានទេអញ្ចឹងយើងត្រូវគុណជាមួយនឹងអឺ e សេគុណ x បូក1លើកជាការ៉េទាំងអស់នឹងតែម្ដងម្ដុំនេះគឺមាន e ស្គុណ x បូក1មួយកតាអញ្ចឹងវានៅខ្វះមួយកតាទៀតដើម្បីឲ្យគុណទៅឡើងការ៉េអញ្ចឹងយើងធ្វើការគុណវាមួយកតាទៀតមកដក2 e ស្គុណ x កតាជាមួយនឹង e ស្គុណ x បូកបូក1 OK អានេះមានគ្រប់សពអស់ហើយអញ្ចឹងយើងមិនបាច់ធ្វើអីទេយើងដាក់មកវិញទាំងអស់ OK ដក8 e ស្គុណ x ហើយយើងពលាតស៊ីសងលេខបាទតែសល់តែ2ជំហានទេពលាតស៊ីសងលេខ OK អានេះយើងប្រើរូបមន្តឯកលក្ខណៈភាគ a បូក b លើកជាការ៉េវាសល់ a ការ៉េបូក 2ab បូក b ការ៉េណាចឹងគ្នាយើងប្រកាសចេះហើយកន្លែងហ្នឹងមិនបាច់ detail ទេអឺអានេះគុណពលាតចូលទៅគុណពលាតមួយតួមួយតួទៅយ៉ាច្រឡំចុលលុបអឺ2 អឺស្វ័យគុណ 2x OK អឺស្គុណ x គុណអឺស្គុណ x វាឡើងអឺស្គុណ 2x ដក2 e ស្គុណ x គុណ1វាចេញដក2 e ស្គុណ x OK ដក8 e ស្គុណ x នេះសេវិញធម្មតាទេហេអឺភាគបែងនៅដដែលដូចគ្នាហើយយើងពលាតយើងពលាតតទៀតបាទពលាតអាម្ដុំធំនេះ3 កូនចូលទៅវា3 e ស្គុន 2x បូក3 2ដង6ហើយបូក3អានេះយើងស៊ីសងគ្នាហើយទៅអឺដក2ដក8វាឡើងដក10អញ្ចឹងអានេះនៅដដែលដក2 e ស្គុន 2x អានេះដក10 e ស្គុន x នៅលើ e ស្គុន x បូក1លើកជាលើកជាការ៉េតោះអញ្ចឹងដល់មកយើងស៊ីសងហើយអឺអានេះ e ស្គុន x អឺស្គុន e ស្គុន 2x ដូចគ្នាអញ្ចឹងយើងស៊ីសងជាមួយនឹងមេគុណវាទៅបាទជាមួយនឹងនេះណាអញ្ចឹង3ដក2សល់សល់1អញ្ចឹងសល់ e ស្គុន 2x អឺ6ដក10នៅសល់ដក4 e ស្គុន x 3អត់មានអីស៊ីសងទុកមកវិញស្អីមកវិញនៅលើ e ស្គុន x បូក1លើកជាការ៉េអូខេប៉ាត់នៅយើងទៅមើលតិចមើលអឺ e ស្គុន 2x ដក4 e ស្គុន x បូក3នៅលើ e ស្គុន1លើកជាការ៉េអូខេប៉ាត់ហើយបាទប៉ាត់បែរត្រូវហើយប៉ាត់ចំនួនហ្នឹងគឺចង់បានតែប៉ុណ្្នឹងទេអញ្ចឹងយើងដាក់អីគេប៉ុណ្្នឹងដល់ដូចនេះមកដូចនេះ f' នៃ x ស្មើជាមួយនឹង k e ស្គុន 2x ដក4 e ស្គុន x បូកបូក3 e ស្គុន x បូក1លើកជាលើកជាការ៉េអូខេ alright តោះអញ្ចឹងយើងទៅសំណួរខទាំងអស់គ្នាខេខគឺសិក្សាសញ្ញា derivative ខេសិក្សាសញ្ញា f' នៃ x បាទ f' នៃ x រួចបាទអឺរកតម្លៃបមាធៀបនិងសង់តារាងអធិភាពអូខេរួចរកតម្លៃបរមាធៀបបរមាធៀបអឺនឹងសង់បាទនឹងសង់តារាងអធិភាពហេអានេះគឺទិសដៅអធិភាពមួយសេតមកតែម្ដងហេឥឡូវសុំផឹកទឹកមួយសិនដោយសារស្អកកជប់ចាំតិចនិយាយឡើងចេញឡើយផឹកទឹកណាសិនអើយដោយសារតែអនុគមអនុគមមួយគឺយើងត្រូវចំណាយពេលច្រើនហើយបើយើងបញ្យល់ទៀតវាយូរអញ្ចឹងណាតោះចឹងសង្ឃឹមថាឲ្យគ្នាយើងអាចនឹងមើលហើយវីដេអូនេះគឺខ្ញុំនឹងកាត់ជា2កណាត់អូខេកុំឲ្យពិបាកមើលយូរអញ្ចឹងណាអឺអញ្ចឹងយើងដាក់មកជំហានដំបូងគឺសិក្សាសញ្ញា derivative អញ្ចឹងយើងដាក់ដោយសិនមកយើងដាក់ derivative របស់យើងមិញហ្នឹងអឺឬក៏យើងប្រើភាគយើងមានវិញយើងប្រើយើងមានវាសមជាងដោយសារ derivative គឺយើងស្រាយហើយហើយអញ្ចឹងយើងប្រើពាក្យមកយើងមាន f' នៃ x របស់យើងស្មើជាមួយនឹងបាទយើងសរសេរឡើងវិញមក f f' ហ្នឹងអឺដក4 e ស្គុន x បូក3នៅលើ e ស្គុន x បូក1លើកជាលើកជាការ៉េតោះអញ្ចឹងយើងដាក់ថាទី1អីដែលគេចង់បានគឺសិក្សាសញ្ញា derivative បាទ f' នៃ x របស់យើងហ្នឹងតោះអញ្ចឹងយើងសិក្សាមិនយើងទាំងមើលទាំងអស់គ្នាយើងឃើញថាភាគបែងនេះវាធំជាង0ហើយវាលើកជាការ៉េទៀតអញ្ចឹងបានថាវាមហាអាធំជាង0ហើយវាคล้ายជាលេខដែលធំជាង0ធំធំមកធំឪធំហីបាទនិយាយលេងណានិយាយលេងឯងបាទអញ្ចឹងវាធំហើយធំខ្លាំងមែនតើហើយអានេះអានៅលើនេះយើងអត់ដឹងសញ្ញាវាទេដោយសារវាមានអានេះបូកហើយអានេះយកទៅដកហើយយកទៅបូក3ទៀតអញ្ចឹងយើងមិនដឹងថាសញ្ញាវាស្អីគេទេអញ្ចឹងបានន័យថា f' នៃអីរបស់យើងគឺយកសញ្ញាតាមមកលើនឹងឯងហើយយើងទៅរករឹសរបស់វាទៅអញ្ចឹងអឺយើងវិចារមកដោយអាភាគបែងរបស់យើងនេះលើកជាការ៉េហ្នឹងវាធំជាង0គ្រប់ x ជារបស់ d នៃ f របស់យើងដែលកំណត់នៃអនុគម f របស់យើងហ្នឹងយើងដាក់ថានោះ f' នៃ x យកសញ្ញា គេយកសញ្ញាតាមភាគយកបាទភាគយករបស់យើងអឺស្វ័យគុណ 2x ដក 4 អឺស្វ័យគុណបូក3អូខេអឺស្វ័យគុណ 2x ដក 4 អឺស្វ័យគុណ x បូកបូក3ស្អីចឹងយកហ្មងណាហើយយើងដាក់ថាអានេះយើងចង់ឲ្យ3ករណីហើយយើងឲ្យ3ករណីអឺសុវត្ថិភាពបាទអញ្ចឹងមុននឹងឲ្យ3ករណីយើងនេះសិនទៅយើងសេថាឲ្យ f' នៃ x នេះ f' នៃ x ស្មើ0បាទសមមូលសមមូលនឹងអឺអឺសេគុណ 2x ដក 4x អឺ4 អឺស្គុណ x បូក3ហ្នឹងស្មើ0បាទយកសញ្ញាតាមណាគឺយើងសរសេរអាហ្នឹងស្មើ0មកអូខេអញ្ចឹងអានេះយើងមើលទៅថាយើងអាចអឺចាប់ជាកតាបានបាទបើសិនជាសរសេរអឺសេគុណ x ហ្នឹងពិបាកមើលគ្នាយើងអាចអឺសម័យតិចទៅបាទយើងដូរខ្លួនឯងណាយើងដូរអាអញ្ញាតអឺសេគុណ x ហ្នឹងទៅជាអញ្ញាតអីមួយទៀតហ្នឹងទៅហៅថាខ្ញុំដូរអានេះទៅជា t អឺស្គុណ x ខ្ញុំតាំងដោយ t ចោះអឺស្គុណ 2x គាត់ជា t ការ៉េអញ្ចឹងដក 4t បូក3ស្មើ0ចាអញ្ចឹងយើងសម័យថាយើងអាចចាប់អីបានអឺវិធីស្រួលបំផុតគឺវិធីគុណខ្វែងរបស់យើងបាទគ្នាយើងផ្លិចនៅទេបាទអញ្ចឹងយើងគ្រាន់តែដាក់លេខនៅកន្លែងនេះធ្វើម៉េចឲ្យគុណទៅចេញខាងក្រោយហើយគុណខ្វែងយកស៊ីសងគ្នាចេញតួកដាទៅបើប៉ុណ្ណឹងគឺបានហើយអាវិធីគុណខ្វែងបាទអញ្ចឹងកន្លែងនេះយើងមើលថាតួកដាយើងគឺដក4ហើយតួខាងក្រោយរបស់យើងអាតួគុណរបស់យើងគឺបូក3អញ្ចឹងអឺវាមានតែមួយ case ទេយើងមានតែដក3ហើយនិងដក1ដោយសារដក3គុណនឹងដក1ចេញមកបាន3យើងគុណខ្វែងទៅចេញបានដក3តេដកតេអញ្ចឹងវាស្មើដក4តេបដតប៉តអញ្ចឹងអឺអាហ្នឹងយើងអាចសរសេរបានថាមិញតេយើងតាំងដោយអឺស្វ័យគុណអឺអឺស្វ័យគុណ x អញ្ចឹងអានេះកតារបស់វាគឺអឺតេដក3ជាមួយនឹងតេដក1អញ្ចឹងខ្ញុំដូរអញ្ញាតតេទៅជាអញ្ញាតអឺស្វ័យគុណ x វិញមកអញ្ចឹងវាចេញអឺស្វ័យគុណ x ដក3កតាជាមួយនឹងអឺស្វ័យគុណ x ដក1អូខេហេសំលុបអានេះចោលវាទៅហេដក1ស្មើ0យ៉ាអីបល់យកអូខេយល់ហើយណាកន្លែងហ្នឹងបាទបើសិនជាតសេអឺពិបាកមើលយើងអាចដូរអញ្ញាតទៅដូរអញ្ញាតទៅអាងាយងាយដែលយើងស្រួលមើលដល់ពេលអញ្ចឹងទៅវាងាយស្រួលសម្រាប់យើងហើយតោះអញ្ចឹងផលគុណពីកតាស្មើ0លុះត្រាតែកតានីមួយៗស្មើ0ប៉ុន្តែអានេះគឺជា expo បាទ expo អញ្ចឹងយើងកតានីមួយៗហ្នឹងយើងឲ្យស្មើ0ហើយយើងឲ្យអឺវាធំជាង0ហើយតូចជាង0ទៀតបានន័យថាកតានីមួយៗហ្នឹងយើងឲ្យ3ករណីអញ្ចឹងវា2កតាអញ្ចឹងទាំងអស់6ករណីបាទវែងតែវែងដែរបាទអញ្ចឹងដាក់ថាអឺហេតុអីសួរថាហេតុអីមិនយើងប្រើ3ករណីចំពោះមួយកតាកតាដោយសារតែវាសុវត្ថិភាពក្នុងការគូសត្រាងសញ្ញា derivative អញ្ចឹងណាវាសុវត្ថិភាពសម្រាប់យើងឥឡូវយើងដាក់សញ្ញាខុសទៅវាអាចអានុគមដែលយើងខំធ្វើហ្នឹងគឺអាសាបងទាំងអស់តែម្ដងបាទអញ្ចឹងយើងដាក់ថាអឺឲ្យអឺសេគុណ x ដក3នេះស្មើ0អញ្ចឹងយើងដោះរកឬហអឺសេគុណ x ស្មើ3នាំឲ្យ x ស្មើលិន3ហើយអាហ្នឹងស្រួលស្រួលទេណា simple simple ទេមិន detail ទេហើយយើងឲ្យមួយករណីទៀតគឺធំជាង0បាទអញ្ចឹងទាំងអស់វា6ករណីខ្ញុំនិយាយមុនហ្នឹងអញ្ចឹងអូខេអឺស្គុណ x ធំជាង3នាំឲ្យ x ធំជាងលិន3ឲ្យអាហ្នឹងតូចជាង0វិញម្ដងអូខេតូចជាង0អញ្ចឹងអឺស្គុណ x វាតូចជាង3នាំឲ្យ x តូចជាងលិន3អូខេតោះអញ្ចឹងយើងនៅមួយកតាទៀតគឺអឺស្វ័យគុណ x ដក1ហើយអឺស្វ័យគុណ x ដក1ស្មើ0អឺស្គុណ x ស្មើ1នាំឲ្យ x ស្មើ ln 1បាទ ln 1របស់យើងមែន0បាទ ln ln នៃ1ស្មើ0លោកលេខ1ស្មើ0 OK ឲ្យ e ស្គុណ x ដក1ហ្នឹងធំជាង0ម្ដង OK process នៃការធ្វើដូចគ្នាទេ x ធំជាង ln 1 ln 1 0 OK ចឹង x ធំជាង0ឲ្យអឺ e ស្គុណ x ដក1តូចជាង0ម្ដងចឹងវា e ស្គុណ x វាតូចជាង1បាទយើងបោះឆ្លងសញ្ញាណាអានេះយើងរៀងលឿនតិចដោយសារតែអត់ចង់ឲ្យវីដេអូវាយូរពេកបាទហើយណាមួយអានគមនេះគឺវែងមែនតើវីដេអូនេះវែងណាតាតូចជាង1 OK អញ្ចឹងអឺយើងគូសតារាងសញ្ញាមកប៉ុណ្ណឹងតន័យប៉ុណ្ណឹងគឺយើងអាចគូសតារាងសញ្ញាបានទេណាតារាងសញ្ញានេះគឺតារាងសញ្ញាសម្រាប់ derivative បាទហើយយើងគូសតារាងសញ្ញានេះគឺយើងមិនមែនគូសតាអានេះសម្រាប់ x ហើយអានេះសម្រាប់ derivative ណាគឺយើងគូសអឺដូចជា4ជាន់4ជាន់ណាតោះឥឡូវយើងទៅមើលអស់គ្នាសួរថាហេតុអីគូស4ជាន់ចាំតិចចាំខ្ញុំប្រាប់ OK ឥឡូវយើងដាក់សិនមកមកបន្ទាត់មកបន្ទាត់អូយតោះទី2ទី3 OK ហើយខ្ញុំពុះអានេះជា2មក OK អានេះដាក់អក្សរ x បាទបើន័យថាតម្លៃ x អាលើនេះគឺអាសម្រាប់អាមួយនេះណានេះនេះនេះសម្រាប់មួយនេះហើយអាមួយកឡោនទៀតយើងដាក់សម្រាប់មួយនេះហើយអាកឡោនចុងក្រោយគឺ f' ហ្នឹងគឺអាពីរហ្នឹងគុណចូលគ្នានឹងឯងយើងគុណសញ្ញាចូលគ្នាណាអញ្ចឹងយើងដាក់មក e សេគុណ x ដក3អានេះ e សេគុណ x ដក1ហើយនេះគឺ f' ទាំងអស់ដោយសារវាយកសញ្ញាតាមអាពីរហ្នឹងគុណនឹងគុណគ្នាអាពីរតាហ្នឹងគុណគ្នាតាអញ្ចឹងយើងអឺដាក់ដែនកំណត់សិនមកពីដកអណន្តទៅបូកបូកអណន្តហើយរឹសរបស់យើងមាន0ហើយនឹង ln 3បាទ0 ln 3 ln 3ធំជាងអញ្ចឹងយើងដាក់0នៅឆ្វេង ln 3នៅស្ដាំ OK យើងគូសតាណាជារឹសទៅ OK អានេះ ln 3ជារឹសរបស់ហ្នឹង0មែនយើងគូសចោតមួយចោលទៅហើយអឺ0ជារឹសរបស់មួយនេះអញ្ចឹងលេខ0 ln 3មិនជារឹសទេគូសចោលហើយអឺអាពីរហ្នឹងពីរអ្នកហ្នឹងគឺជារឹសរបស់ derivative ទាំងអស់អញ្ចឹងយើងដាក់0 0អញ្ចឹងមកជារឹសតោះយើងទៅមើលអាកន្លែងលក្ខខណ្ឌដែលយើងឲ្យ6លក្ខខណ្ឌមិញហ្នឹងយើងមើលថានៅពេលដែល e សេគុណ x ដក3ធំជាង0នៅពេលដែល x ធំជាង ln 3អញ្ចឹងបានន័យថា x នៅស្ដាំ ln 3គឺអា e ស្គុណ x បូក e ស្គុណ x ដក3ហ្នឹងគឺធំជាង0អញ្ចឹងអានេះធំជាង0ហើយខាងក្រោយនេះប្រកាសជាកត់ជាសញ្ញាដកអីដោយសារតែយើងមើលទៅនេះវាតូចជាង0នៅពេលដែលវាតូចជាង ln 3អញ្ចឹងនៅពេលដែលវាតូចជាង ln 3វានៅឆ្វេង ln 3 ln 3មាន2ប្រឡោះដាក់ទាំងពីរមកដកទាំងពីរមកអានេះធ្វើដូចគ្នាអឺសេគុណ x ដក1ធំជាង0នៅពេលដែល x ធំជាង0បានន័យថានៅស្ដាំ0ស្ដាំ0គឺមាន2កន្លោនេះចឹងអានេះប្រកាសជាសញ្ញាដកហើយចឹងយើងគ្រាន់តែគុណសញ្ញាចូលគ្នាទៅនេះអានេះគុណអានេះអានេះគុណអានេះគុណអានេះទៅចេញសញ្ញាខាងក្រោមនេះហើយចេញសញ្ញា derivative ហើយយើងគុណគ្នាទៅអានេះចេញសញ្ញាបូកអានេះចេញសញ្ញាដកបូកចេញបូកហេហើយសិក្សាចឹងយើងដាក់មកយើងអាចឆ្លើយប្រាប់គេតិចទៅថាចំពោះបាទយើងឆ្លើយ extra តិចកុំអីទេអឺគ្រប់ x ជារបស់ដកអណន្តទៅដល់0បាទអញ្ចឹងពីពីនេះបញ្ចុំពីនេះហេបញ្ចុំ ln 3ទៅដល់បូកអណន្តនាំឲ្យ derivative ជាងមិន OK ធំជាង0នាំឲ្យ f' នៃ x ធំជាង0ឃើញសញ្ញាបូកទេធំជាង0អញ្ចឹងអាអនុគម f យើងវាមិនវាកើនក៏វាចុះ OK តែវាធំជាង0វាជាអនុគមកើនហើយជាអនុគមកើនតែកុំទៅសេពាក្យថាជានិច្ចណាតែថាតើសេពាក្យថាជានិច្ចគឺខុសទៀត ដោយសារតែវាអនុគមយើងវាមិនមែនកើនជានិច្ចទេវាមានកន្លែងកើនវាមានកន្លែងចុះហើយវាមានកន្លែងថេអញ្ចឹងវាមិនមែនកើនជានិច្ចទេបាទតែពាក្យតែកើនជានិច្ចគឺវាកើនហើយវាគ្មានកន្លែងនៅថេវាគ្មានកន្លែងចុះមកវិញទេវាទៅរហូតវាទៅលើរហូតចេះទៅហេតាយើងដាក់មួយទៀតមកចំពោះគ្រប់ x ជារបស់ពីណាមិញយើងទៅមើលតារាងតិចមកអឺពី0ទៅលិន3នេះចន្លោះហ្នឹង derivative យើងគឺតូចជាង0ហើយពី0ដល់លិន3ចឹងនាំឲ្យ f' នៃ x តូចជាងតូចជាង0ចឹងនាំឲ្យ f របស់យើងជាអនុគម OK ជាអនុគមចុះអនុគមចុះនៅមួយករណីទៀតត្រង់អឺ x ស្មើប្រមាណដែលធ្វើឲ្យ f' នៃ x យើងស្មើ0ណោះនេះឃើញអត់វាជារឹសបានន័យថា f' នៃ x របស់យើងស្មើ0នៅពេលដែល x មានតម្លៃ0ហើយនឹងលិន3ចឹងយើងគ្រាន់តែដាក់មកអឺ x ស្មើ0ហើយនឹង x យ៉ា x ស្មើលិន3នាំឲ្យ f' នៃ x ស្មើ0អញ្ចឹង f នាំឲ្យ f របស់យើងជាអនុគមអីបើសិនជាវាស្មើ0បាទ derivative វាស្មើ0នាំឲ្យ f ជាអនុគម OK ជាអនុគមថេ OK ជាអនុគមថេតោះអញ្ចឹងយើងទៅរកតម្លៃបរិមាឲ្យគេមកភាសាគេសួររកដែរបាទតម្លៃបរមាធៀបតម្លៃបរមាធៀបវាមានអនុគមមួយមានបរមាធៀបនៅពេលដែលវាបដូរសញ្ញាពីបូកទៅដកហើយនិងពីដកទៅបូកបាទពីរហ្នឹងបដូរសញ្ញាមួយណាក៏បានដែរគឺវាមានបរិមាក៏គ្រាន់តែថាបរិមាចែកចេញជាពីរគឺអតិបរមានិងអបបរមាអតិបរមានៅពេលណានៅពេលដែល f' នៃ x របស់យើងហ្នឹងវាបដូរសញ្ញាពីពីបូកទៅទៅដកហើយថាក្រាបរបស់យើងគឺបែបនេះ OK ហ្នឹងពីបូកបូកវាពងឡើងហើយវាបដូរសញ្ញាវាបដូរសញ្ញាវាចុះមកក្រោមវិញអញ្ចឹងអាកន្លែងនេះហ្នឹងហើយណាកន្លែង highest point របស់វាហ្នឹងហើយគឺជាអតិបរមាហើយវាមានតម្លៃអបបរមានៅពេលដែល f' នៃ x បដូរសញ្ញាពីពីដកទៅបូកបាទដកវាចុះមកដល់ហើយនេះគឺវាបដូរសញ្ញាទៅបូកវិញអញ្ចឹងវាឡើងទៅវិញអញ្ចឹងអាកន្លែងហ្នឹងអាកន្លែងវាបដូរសញ្ញាហ្នឹងឯងគឺជា highest point របស់អនុគមរបស់យើងរបស់ខ្សែកោងរបស់យើងអញ្ចឹងវាជាតម្លៃអបបរមានេះ lowest point sorry ឃើញអត់បាទដែលអង់គ្លេសយើងហៅថា maximum ហើយនិង minimum ណាអតិបរមាហ្នឹងគឺ max ហើយអបបរមាគឺ min បាទអញ្ចឹងយើងរបៀបសេគឺយើងវិចារប្រាប់គេថាដោយបាទដោយ f' នៃ x ស្មើ0នេះត្រង់បដូរសញ្ញាបដូរសញ្ញាពីណាទៅណាហើយត្រង់ x ស្មើកន្លែងណា OK អាហ្នឹងយើងបញ្ជាក់គេច្បាស់ច្បាស់ណាបដូរសញ្ញា2យើងមើល OK ដំបូងវាបដូរសញ្ញាពីបូកទៅដកត្រង់ x ស្មើ x ស្មើ0គ្រានេះវាបដូរសញ្ញាពីបូកទៅដកត្រង់ x ស្មើ0អញ្ចឹងយើងសេមកពីបូកទៅដកបាទទៅដកត្រង់ x ស្មើ0នោះបាទកាលណាវាបដូរសញ្ញាពីបូកទៅដក f របស់យើងមានតម្លៃតម្លៃបរមាមួយណាណាអតិបរមា maximum អតិបរមាត្រង់ x ស្មើ0 OK អឺគឺដាក់ប្រាប់គេតិចមកកណេបាទ x 0ហើយ f នៃ0អញ្ចឹងមកហើយយើងរក f នៃ0បន្តិចមកយើងខយក0ហ្នឹងយកជួយចូលអនុគមដើមរបស់យើងវិញមក OK មើលអឺយើងជួស0ចូលទៅឃើញមែនឈប់ចំរយៈបាត់អនុគមដើមចាំតិចខ្ញុំទៅរកអនុគមដើមមកផ្លែតអឺនេះនេះនេះអញ្ចឹងវា3គុណនឹង0ដក4បាទយើងជួសចូលរៀងមួយណាក៏បានដែរ យើងឆ្លាញ់រឿងមួយហ្នឹងចូលចូលមួយហ្នឹងទៅដក2 ln នៃ e ស្គុណ0បូក1អាបូកហ្នឹង8នៅលើ e ស្គុណ0បូកបូក1ហោះយើងទូទាត់លេខតិចមកអឺអានេះ0នេះនេះ e ស្គុណ0 1 1 1 2អញ្ចឹងម្ដុំនេះចេញដក2 ln ln 2 OK អានេះ e ស្គុណ0 1 1 1 2 8ចែក2 4 4ដក4អស់អអញ្ចឹងនៅសល់ដក2 ln 2ហើយបើយើងចង់គុណក៏បានដែរ ln 2វា0.7អាហ្នឹងគឺជាតម្លៃដែលយើងយើងអាចចាំវាទៅទោះបីជាគេអត់អស់ក៏យើងត្រូវចាំវាដែរ OK វាជាតម្លៃដែលយើងត្រូវចាំ ln 2 ln 1 ln 2 ln 3ហ្នឹងឯង ln 3វា1.1ណាហេចឹងយើងគុណទៅវាដកមែនដក1.4នេះ14ត្រូវហើយដក1.4 Alright ចឹងយើងដាក់ថានោះតម្លៃអតិបរមារបស់យើងអតិបរមាគឺ0ហើយដក1.4 OK ប៉ុណ្ណឹងទៅហើយយើងអត់តអស់ទេតម្លៃបរិមារបស់យើងយើងទៅមើលតារាអថេរភាពនេះគឺវាបដូរសញ្ញាម្ដងទៀតមិញយើងនិយាយកន្លែងនេះហើយហើយអញ្ចឹងយើងនៅម្ដុំនេះឃើញអត់វាបដូរសញ្ញាម្ដងទៀតវាបដូរសញ្ញាពីដកទៅបូកវិញត្រង់អីគេត្រង់ x ស្មើ ln 3អញ្ចឹងយើងត្រូវ mention កន្លែងហ្នឹងមួយទៀតអញ្ចឹងយើងដាក់ថាដោយ flow ទៅសេដូចគ្នាអឺ f' នៃ x នេះវាស្មើ0បដូរសញ្ញាបដូរសញ្ញាពីមិញពីដកទៅបូកពីដកទៅបូកត្រង់ x ស្មើមែន x ស្មើ ln 3 OK ដូចគ្នានោះ f មានតម្លៃបាទពីដកទៅបូកតម្លៃបរិមាមួយណា OK អបបរមាបាទ minimum អបបរមាត្រង់ x ស្មើ ln 3 OK ជាក់ប្រាប់គេថាត្រង់ណាផងប្រយ័ត្នគេអត់ដឹងថាត្រង់ណាគេដកបន្ទុកទៀតគឺអឺ ln 3ជាមួយនឹង f នៃ ln 3 f នៃ ln 3តោះអញ្ចឹងយើងទៅរក f នៃ ln 3ហើយយើងជួសចូលមួយណាក៏បានដែរតោះអញ្ចឹងយើងអឺជួសចូលអាមួយណាដែលយើងគិតថាស្រួលណាយើងស្រឡាញ់មួយណាយើងជួសចូលមួយហ្នឹងទៅវាអត់បញ្ហាទេបាទវាដូចតែគ្នាទេបាទចេញចម្លើយមកតែគាត់ថាវាអាចមានអាខ្លះស្រួលជាងអាខ្លះបាក់ជាងអញ្ចឹងណាតោះចឹងយើងទៅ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 ជួសអាដើមតែម្ដងទៅហេស្មើជាមួយនឹងអឺបាក់ប្រធានទៀតហើយដូចជា 3x ហ៎3 ln 3ដក4ហើយដក2 ln នៃអឺអឺ x អញ្ចឹងអឺសេគុណ ln 3បូក1បូកជាមួយនឹងអានេះអឺសេគុណ x បូក1ចេះត្រូវទេអានេះលេខ8អាត្រូវហើយតោះអញ្ចឹងអឺយើងទូទាត់វាតិចមកអឺសេគុណ ln 3គឺគឺស្មើជាមួយនឹង3បាទហ្នឹងយើងប្រើរូបមន្តគ្រឹះរបស់ logarit អឺស្វ័យគុណ ln a វាស្មើជាមួយនឹងវាស្មើជាមួយនឹង a OK អឺតោះអញ្ចឹងអានេះវា3នេះម្ដងនេះគឺលេខ3 3បូក1គឺ4អញ្ចឹងដក2 ln 4 OK សេសិនមកតោះអឺ3 ln 3អានេះដក2 ln ln 4 OK អានេះអឺសេគុណ ln 3វា3 3បូក1វា4 8លើ4វា2 OK 2ដក4នៅដក2អញ្ចឹងដក2ហើយ ln 4នេះខ្ញុំអាចទៅសេទៅជា ln នៃ2ការ៉េ ln នៃ2ការ៉េគឺ2 ln 2 2គុណនឹង2វាដក4អញ្ចឹង ln 3នេះខ្ញុំជួសលេខឲ្យហើយមក1.1 អឺដក4 ln 2វា0.7ហើយដកជាមួយនឹង2ហើយទូទាត់លេខតិចមកអានេះអឺដក2.8ដក2.8ដក2វាដក4.8ទៅដក4.8អានេះបូក3.3វាដក1.5ដក1កន្លះ OK ចឹងយើងដាក់មក no f អូ sorry តម្លៃអបបរមា OK តម្លៃអបបរមាគឺអឺ3ហើយនឹងអូ sorry 3 ln 3ហើយដក1.5នេះនិយាយចង់ខុសទៀត OK ប៉ុណ្្នឹងឯងហើយជំហានបន្ទាប់អឺចំពោះតម្លៃបបរមាហ្នឹងចម្លៃបមាធៀបយើងមិនបាច់តែឆ្លើយដូចនេះក៏បានដែរអត់អីទេហើយអឺអីដែលចង់បានមួយទៀតគឺតារាងអថេរភាពអញ្ចឹងដាក់ថាសង់តារាងអថេរភាពបាទយើងមានតនន័យតនន័យប៉ុណ្ណឹងគឺយើងអាចគូសតារាងអថេរភាពចេញហើយបាទតារាងអថេរភាពយើងគូសដូចរាល់ដងទេបាទតោះយើងដាក់មកអូយវែងពេកអូគូសវែងពេកបាត់ហើយឥឡូវដាក់ខាងក្រោមនេះវែងតិចដែរតាបែបនេះដាក់ធំតិចអូយវាតោះមិនអីតាវាវាតាមតាណា OK ពុះមកហ្នឹងហើយផាច់ណែតោះអានេះតម្លៃ x អានេះសញ្ញា derivative អានេះគឺ fx អានុគមរបស់យើងហ្មងដែនកំណត់ពីដកអនន្តទៅដល់ទៅដល់បូកអនន្តឬមាន0ហើយឡើង3ជាឬរបស់ derivative ហើយដូចជាបូកដកបូកត្រូវទេបូកដកបូក OK ត្រូវហើយតើអញ្ចឹងតម្លៃ limit នៃដកអនន្តយើងអាចបកទៅមើលវិញទៅប៉ុន្តែកន្លែងហ្នឹងគឺចេញដកអនន្តបាទចាំចាំនេះដាក់យកមកទៅអឺតម្លៃអាតិតិរបស់យើងគឺដក1.4 OK 0ដក1.4អញ្ចឹងឯងដក1.4តម្លៃអបៈដូចជាដក1.5ហ្នឹងហើយហើយវាឡើងទៅបូកអនន្តបាទអញ្ចឹងយើងសញ្ញាបូកគឺយើងពុកយើងគូសព្រួយឡើងសញ្ញាដកយើងគូសព្រួយចុះសញ្ញាបូកយើងគូសព្រួយឡើងទៀត OK ហើយយើងពិនិត្យមើលកន្លែងហ្នឹងថាតារាធិភាពរបស់យើងវាសមស្របនៅបាទហើយឡូយើងគូសទៅវាអានេះសញ្ញាបូកទេប៉ុន្តែ limit ដកអនន្តនេះស្រាប់តែចេញបូកអនន្តទៅដល់ពេលវាចេញបូកអនន្តហើយវាឡើងតាណាទៀតបូកអនន្តនឹងវាធំបំផុតហើយមិនដឹងលេខប្រហែលវាឡើងតាណាទៀតអញ្ចឹងអាហ្នឹងវាអាចមានករណីអញ្ចឹងណាចឹងយើងឆែកមើល OK អានេះដកអនន្តហើយវាឡើង OK វាសមស្របហើយថាដកអនន្តវាអាចឡើងឡើងទៅដក1.4 OK ហើយវាចុះពីដក1.4ដល់1.5វិញអញ្ចឹងវាយើងមើលថាវាសមស្របអត់ដក1.5វាតូចជាងដក1.4អញ្ចឹងដក1.4វាអាចធ្លាក់មកដល់ដក1.5វាអាចឡើងទៅវិញទៀត OK អញ្ចឹងសមស្របណា OK សមស្របហើយអានេះឡើងទៅបូកអនន្ត OK ត្រូវហើយអញ្ចឹងតារាធិភាពយើងត្រូវហើយអញ្ចឹងយើងចប់ចប់សំណួរខតោះយើងទៅសំណួរងបាទមេវគ្គបញ្ចប់ហើយបាទងងរបស់យើងគេឲ្យកណនី f ដក2 f នៃដក1 f នៃ1និង f នៃ2ចំយ៉ាអេឲ្យតម្លៃច្រើនម្លេះរួចសងខ្សែកង់ C បន្ត D1 D2 ក្នុងតម្រុយរួមគ្នា alright OK តោះហើយគេឲ្យតម្លៃយើងមកមួយចំនួនដែរអញ្ចឹងយើងធ្វើម៉េចជួសរៀងមួយណាដែលត្រូវជាមួយនឹងតម្លៃដែលគេឲ្យដើម្បីយើងងាយស្រួលគិតតម្លៃដែលគេឲ្យ OK ហើយនៅក្នុងប្រធានហ្នឹងគឺគេអាចនឹងផ្លិចឲ្យលេខមួយចំនួនបាទដូចជាឥឡូវយើងសេប្រធានសិនយើងគិតសិនចាំខ្វះកន្លែងណាយើងនិយាយគ្នាតទៀតអឺ right តោះអញ្ចឹងយើងដាក់ថាកណនី f នៃដក2 f នៃដក1 f នៃ1និង f នៃ2 OK f នៃ1ហើយ f នៃ2ហើយសង់ក្រាបហើយរួចសង់ក្រាបហើយប៉ុណ្ណឹងមករួចសង់ក្រាបតោះយើងរកមួយមួយមកចឹងដាក់ថា f នៃដក2បាទស្មើនឹងអីគេតោះយើងជួសមកអឺអញ្ចឹងយើងយកអារឿងទី2យកមកបង្ហាញមក OK រឿងទី2អឺបើសិនយើងអត់គ្នាអត់ចាំទេអាចទៅមើលម្ដងទៀតទៅរឿងទី2គឺ x ដក4មកអញ្ចឹងវាដក2ដក4ដក2 ln នៃ1បូក e សេគុណដក x ln នៃ1បូក e សេគុណដក x អញ្ចឹងដកនឹងដកជាងបូកអញ្ចឹង e សេគុណ2អឺបូកជាមួយនឹង8នៅលើ e សេគុណដក e e សេគុណបូក1អញ្ចឹង e សេគុណដក2បូក1 OK នេះ8អញ្ចឹងតម្លៃដែលគេអត់ឲ្យបាទគឺអាម្ដុំនេះម្ដុំហ្នឹងគឺតម្លៃវាស្មើជាមួយនឹង7.05ហើយ ln e ការ៉េបូក1គឺគេឲ្យមកហើយអញ្ចឹងយើងអាចកាត់លេខចេញហីតោះអញ្ចឹងហើយអានេះគឺដក6ដក2គុណជាមួយនឹង ln e ការ៉េបូក1ស្មើជាមួយនឹង2.13 2.13កតុយក្រោយនេះគឺ7.05បាទ7.05អញ្ចឹងយើងគិតលេខមកស៊ីសងគ្នាមកចម្លើយចេញដក3.21 OK ដក3.21អាតម្លៃហ្នឹងគឺគេមិនមែនឲ្យគិតមកអត់ប្រយោជន៍ណាតិចថាយកមកគិតអត់ប្រយោជន៍កនេះអត់ប្រយោជន៍អាហ្នឹងយើងយកទៅដៅសម្រាប់គូសក្រាបឲ្យចេញមកវារៀងវាសក្រិតអញ្ចឹងណាគេគ្រាន់ថាយ៉ាទទួលស្គាល់តម្លៃតម្លៃលេខវាតូចពិបាកគូសតែធ្វើមិនទេ OK f នេះដក1យើងយកអារឿងទី3យើងយកមកជួលដូចគ្នាមកដក1 OK x ដក4ដក2 ln 1បូក e ស្គាល់ដក x អញ្ចឹង1បូក e អឺបូកអានេះ e ស្គាល់ដក1បូក1 OK អានេះ8ហើយអីដែលគេអត់ឲ្យមួយទៀតគឺអានេះបាទតម្លៃអាហ្នឹងគឺស្មើជាមួយនឹង5.85អូផ្លេចសេតម្លៃឲ្យកន្លោគ្នាយើងយកទៅរៀនធ្វើខ្លួនឯងរត់ឃើញណាបាទករណីដែលគ្នាយើងយកធ្វើខ្លួនឯងរត់ឃើញបាទឥឡូវខ្ញុំសេតម្លៃលើនេះបណ្ដោយមកអឺឬក៏ឥឡូវខ្ញុំសេលើប្រធានមកឥឡូវគ្នាយើងចង់ screenshot ប្រធានអញ្ចឹងណាហេអឺអ៊ីតសេណាចេះព្រះអង្គម្ចាស់ហើយអឺនេះហ៎ OK អើយចៀតតិចអីអឺសេគុណដក2បូក1អានេះលេខ8ស្មើជាមួយនឹង7.05 7.05 OK ចុំហើយមានប្រឡោះណាសរសេរអើយលវល់យោហើយសេនេះសេគេនេះណា OK អាហ្នឹងគ្នាសម្រួលតិចទៅដោយសារតែគេកាត់ន័យយកតិចឯងដោយសារតែធ្វើម៉េចបើប្រធានគេផ្លេចឲ្យយើងមានតែថែមខ្លួនឯងគេ5.85 alright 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 អូប្រធានគេឲ្យតាអូនេះអូនៅនេះតាខំថាប្រធានគេអត់ឲ្យចប់បាត់ហើយគេប្រធានគេឲ្យតាផ្លេចមើលដែរដោយសារតែខ្ញុំមើលក្នុងទូរស័ព្ទនេះគឺប្រធានចាស់អត់បានមើលប្រធានថ្មីបាទអញ្ចឹងអានេះតម្លៃគេឲ្យទេអញ្ចឹងអត់បញ្ហាទេគ្នាយើង screenshot បានអូយវែងវាន់នេះធ្វើច្រើនពេក OK អានេះគិតលេខមកដក5អឺ ln e បូក1នេះដូចគេឲ្យដែរបាទ1.32បាទដក2គុណនឹង1.32 OK អាកតុយក្រោយនេះជា5.85មិញអឺគិតលេខមកកណនីលេខមកចេញដក1.79 OK អញ្ចឹងយើងនៅខ្វះ2ទៀតបាទ2ទៀតជោគជ័យបាទចិត្តជោគជ័យឯងយើងជោគជ័យលើវិធីជោគជាំណា F នៃ1យើងយកអារៀងដើមដែលគេឲ្យអារៀងដើមដែលគេឲ្យយើងមកវាស្រួលបាទអញ្ចឹងវា3គុណនឹង1ដក4ដក2 ln e បូក1បាទដោយសារមាន e បូក1នេះអញ្ចឹងមិនយើងយកមកប្រើហ្នឹងឯង គេឲ្យតម្លៃអាហ្នឹងណាអញ្ចឹងយើងយកប្រើអឺនេះ e បូក1ដែរ8អញ្ចឹងវាស្មើជាមួយនឹង3ដក4ដក2គុណជាមួយនឹង ln e បូក1វាអឺ1.32បូកជាមួយនឹង8នៅលើ e បូក1វា2.15 OK គេឲ្យទេអាហ្នឹងអញ្ចឹងយើងទូទាត់លេខមកឃើញដក1.49តោះចឹងមួយទៀតមួយទៀតអស់ហើយយើង f នៃ2បាទប្រើហ្នឹងដូចគ្នាមក3គុណ2ដក4ដក2 ln e ការ៉េបូក1បូកជាមួយនឹង8នៅលើ e ការ៉េបូក1 OK អញ្ចឹង3 2ដង6ដក4ដក2គុណជាមួយ ln e ការ៉េបូក1វា2.13អឺខាងក្រោយនេះគឺ0.95ចឹងយើងទូទាត់លេខមកឃើញដក1.31ហេហើយយើងដូចនេះគេមួយម៉ាត់មកបាទដោយសារហ្នឹងវាខ្លីដែរទេយើងគ្រាន់សេដូចនេះម៉ាត់មកយកបន្ទុកគីឡូគេឃើញកន្លែងហ្នឹងគេអាចថែមបន្ទុកឲ្យអញ្ចឹងណាហើយ m នៃដក1ស្មើជាមួយនឹងចំអាដក3ដក3.21 OK ដក3.21 f នៃអេអាហ្នឹង f នៃដក1ណា sorry f នៃដក2 OK f នៃដក1ស្មើជាមួយនឹងដក1.79 f នៃ1ស្មើដក1.42ហើយ f នៃ2ដក1.31 OK ចប់ហើយចុងក្រោយគឺគូក្រាប OK គូក្រាបសង់សង់ក្រាបហើយបញ្ជាក់ណាគូសមែនតើគឺយកបន្ទាត់គូសត្រឹមត្រូវបាទដោយសារតែខ្ញុំគូសលើ iPad អញ្ចឹងខ្ញុំប្រើអ៊ីពាដៃគូសហើយប៉ារដៃ OK តារាងជំនួយបាទយើងគូសក្រាបគឺយើងត្រូវការតារាងជំនួយចំពោះបន្ទាត់ D1 D2 ជា asymptote trait របស់យើងហ្នឹង D1 y ស្មើ 3x បូក4បាទយើងឲ្យតម្លៃមក OK នេះ x y អញ្ចឹងទៅយើងឲ្យតែ2ចំណុចក៏យើងគូសចេញដែរបាទកុំឲ្យតែឲ្យមួយយើងឲ្យ2មកឥឡូវយើងឲ្យ x ស្មើដក1 y ស្មើមក x ស្មើដក1យើងចុះចូលឡើងនេះទៅដក3 4ដក3សល់1 y ស្មើ1ហើយយើងឲ្យ0មួយទៀតចុះអឺ x ស្មើ0 y ស្មើ4 OK ប៉ុណ្ណឹងយើងគូសចេញបាត់ហើយតែ2ចំណុចបានហើយវាគ្រប់គ្រាន់ដើម្បីគូសហើយយើងឲ្យច្រើននាំទៅខាតពេកអញ្ចឹងទេតោះហើយទៅតារាងជំនួយមួយទៀតមកអឺ D2 y ស្មើ x ដក4ហ្នឹងហើយ x ដក4 OK យើងគូដូចគ្នាតារាងជំនួយរបស់យើងយើងឲ្យតែ2តម្លៃមកគឺគ្រប់គ្រាន់ហើយ alright តោះអញ្ចឹងអឺយើងឲ្យលេខ0មុនទៅស្រួល OK លេខ0 y ស្មើដក4ហ៎បើសិនជា x ស្មើប៉ុន្មាន x ស្មើ2 y ស្មើប៉ុន្មានឬក៏យើងឲ្យ x ស្មើ0អឺ x ស្មើ4ហ្មងដើម្បី y 0មក x ស្មើ4 y ស្មើ0ចឹងហ្មងបាទបើសិនជាចង់ឲ្យ2ក៏បានវាអត់បញ្ហាបើ x ស្មើ2 y ស្មើដក2ចឹងទៅហើយយើងស្រង់ចំពោះ fx មួយទៀតមកដើម្បីយើងគូសទៅវាវាស្រួលមើលយើងអត់ពិបាកទៅបើកក្រដាសមើលចុះមើលឡើងណាអឺ y ស្មើនឹងអានេះក្រាប C sorry ចំពោះក្រាប C នេះឈ្មោះវា y ស្មើ fx ប្រហើយដោយសារវាវែងពេកខ្ញុំខ្ជិលតែសេបាទប្រធានគឺវែងខ្លាំងមែនតើបាទអញ្ចឹងគ្នាយើងសល់ space តែសេសេទៅវាល្អដែរហើយតម្លៃរបស់យើងគឺច្រើនគ្រាន់បើដែរបាទ fx ហ្នឹងណាយើងមានតម្លៃបរិមា2ហើយបាទ0នឹងឡើង3ហើយអាយើងរមិញហ្នឹង f ដក2ដក1 1 2ហ្នឹងបាទយើងត្រូវគូសទាំងអស់ហ្នឹងចឹងអានេះវាដក1.4ហើយដក2 ln 2ហ្នឹងហើយដក1.4ដក1.5 OK យើងដាក់អាមិញមកដក2ដក1 1 2 OK ហត់ចឹងយើងមានចំណុចច្រើនអញ្ចឹងវាគូសមកវាសុក្រិត ប៉ុន្តែគ្រាន់តែថាវាពិបាកគូសបន្តិចអានេះដក1.79ហើយដក1.42ហើយដក1.31អូខេវាពិបាកគូសបន្តិចបាទតែបន្តិចឯងតើឥឡូវយើងទៅគូសក្រាបចំយ៉ាប្រឡោះប៉ុណ្ណឹងគូសមិនទេបាទអឺឈប់លៃឡកសិនឥឡូវគូសកន្លែងថ្មីហ្មងអូខេដាក់អាក្រាបប៉ុណ្ណាណីហ្មងយ៉ាវាទៅវិញទៅមកអញ្ចឹងអូខេតាអឺកន្លែងនេះចុះអូអូខេហើយយើងទៅដៅចំណុចអានេះយើងដាក់ x អានេះគឺ y ខេយើងដៅមកដៅឲ្យសុក្រិតណាមួយកន្លែងដៅមួយមក1 2 3 4 5 6 7អីចឹងទៅបាច់ដៅច្រើនពេកដោយសារចំណុចយើងវាមិនដល់ហ្នឹងទេយើងដៅគឺគ្រាន់តែមកគូសទៅអូខេ2 3 4 5ចឹងទៅ1 2 3 4 5ចឹងទៅអូខេតោះយើងទៅមើលយើងសង់អាស៊ីមតូតទាំងពីររបស់យើងសិនមកបាទអាស៊ីមតូតទី1 D1 របស់យើងគឺនៅពេល x ស្មើ0 y ស្មើ4បាទ1 2 3 4អញ្ចឹងចំណុចវានៅកន្លែងនេះយ៉ាសាមមែនតេនអេអាលុបរហូតអញ្ចឹងហេលបលយកនេះវ៉ៃអូខេអឺហើយនៅពេលដែល x ស្មើដក1 y ស្មើ1បាទអញ្ចឹងនៅកន្លែងនេះហ៎នេះអានេះវា x មិនដក1ត្រូវអីដក1 y ស្មើ1អានេះ y ស្មើ4 x ស្មើ0អញ្ចឹងយើងសង់អានឹងមុនគេមកយើងគូសភ្ជាប់វាមកចំយ៉ាអើយសូមឆ្ងាយពេកមើលអត់ឃើញតោះយើងគូសភ្ជាប់វាមកត្រូវមកអញ្ចឹងអញ្ចឹងទៅចាក្នុងនេះវាពិបាកគូសបន្តិចអញ្ចឹងគ្នាយើងមានបន្ទាត់យើងអស់បន្ទាត់ទេស្រួលទេខាងនេះវាពិបាកគូសហើយគូសដៃផងហើយស្រីឲ្យមើលទៅស្មើទេគូសក្នុងនេះវាអត់សក្រិតទេណាសារអត់មានបន្ទាត់ខ្ញុំសេរីតាមការមើលឃើញទេត្រូវមិនត្រូវអាហ្នឹងតាមនឹងសិនហើយអូខេប៉ុណ្ណឹងតាអូខេតោះហើយដាក់ឈ្មោះវាមកអាហ្នឹងឈ្មោះវាគឺបន្ទាត់ D1 y ស្មើ 3x បូក4អូខេតោះយើងទៅបន្ទាត់ D2 មួយទៀតអឺនៅពេលដែល x ស្មើ0 y ស្មើដក4តោះអញ្ចឹងវានៅក្រៅ1 2 3 4នៅនេះដក4ហើយនៅពេលដែល x ស្មើ4 y ស្មើ0វិញអញ្ចឹង x ស្មើ4នេះនៅនេះហើយនេះលេខ4អញ្ចឹងយើងគូសភ្ជាប់មកអូឥឡូវខ្ញុំសេខងកុំឲ្យគូសបន្តទៅវាជាប់នៅហ្នឹងណាសាមែនវាអត់ចូលឃើញអត់នៅពេលដែលវាត្រង់ទៅវាអត់ចូលបាទវាបាត់ហើយអានេះគ្រាន់បើអានេះគ្រាន់បើនេះអេឲ្យចុះអាបន្ទាត់មុនមិនដូចចឹងមករតានឹងតានេះវាសេរីស្រាប់ស្រាប់ស្រួលបន្លាយអូយបន្លាយលើកាត់តិចអូខេប៉ុណ្ណឹងហើយអាបន្ទាត់ពីរហ្នឹងគឺប្រសពគ្នាត្រង់កន្លែងនេះបាទយើងអត់បានរកចំណុចប្រសពទេយើងបាច់រកទេដោយសារគេមិនចង់បានទេចឹងបាច់រកបានដែរអូខេ D2 y ស្មើជាមួយនឹងគេ x ដក4តោះអញ្ចឹងដល់វគ្គយើងទៅដៅចំណុចក្រាបរបស់យើងក្រាបរបស់យើង x ស្មើ0 y ស្មើដក1.4អូខេដក1.4អានេះដក1អាចថាដក1កន្លះចឹងដក1.4ថានៅកន្លែងនេះចុះអូខេ x 0 y នៅហ្នឹងចុះ ហើយនៅពេលដែល x ស្មើ1.1អាខេ1អានេះថា1កន្លះ1.25 1.1ថានេះចាបាទអត់អត់សក្រិតទេណានេះយើងវាស់បន្ទាត់ស្រួលបួលអឺ y ស្មើប៉ុន្មានដក1.5អូដកកន្លះដក1កន្លះអញ្ចឹងអានេះ1.4ហើយ1.5នៅកន្លែងនេះចុះលើគ្នាលើខ្វះគ្នាតិចតួចហើយយើងបន្លាយមកយើងបានកន្លែងនេះអូខេហើយ x ស្មើដក2បាទ x ស្មើដក2កន្លែងនេះ y ស្មើដក3.21ចំជាអើយ3ដក3កន្លះអានេះដក3.25ថយតិចទៅកន្លែងនេះចុះអូខេដក2យើងគួរដល់កន្លះនេះចឹងវាពិបាកដៅតិចបាទចំពោះអឺអាកុំ exponent ហ្នឹងដោយសារលេខវាចេញមកទសភាគពិបាកក្នុងការដៅខ្លាំងមែនតើអឺ x ស្មើដក1 y ស្មើដក1.79អាដក2ដែរហើយមកខ្ញុំទៅគូសខាងហ្នឹងវិញអឺបែកសើបដ ாய் គូសមកនេះដក2អឺលវល់យកតាអេនេះខាងនេះមិនត្រូវខ្ញុំជឿតែមើលអត្រាអធិរភាពវាឡើងពីខាងហ្នឹងទៅមិនមែនខាងនេះទេនេះខុសបាទខុសប៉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 ហេដៅចំណុចដៅមើលហងយ៉ាដៅខុសដល់ខ្ញុំអាហ្នឹងខុសធ្ងន់ណាស់អអីស្មើដក1 y ស្មើដក1.79អានេះដក1.79អានេះកន្លះយើងថែមតិចទៀតទៅថាឡើយនេះចុះបាទយើងដៅទៅបាទវាពិបាកគូសក្នុងនេះហ่ะបើថាបើថាគូសក្នុងកដាអាហ្នឹងស្រួលយកហ្មងយើងអត់វាអត់ពិបាកទេអូខេ x ស្មើ1 x ស្មើដក1.42បាទចិត្តជោគជ័យទេតោះស៊ូស៊ូយើងអើយថានៅនេះចុះចំយ៉ាអើយឃើញអត់អាហ្នឹងវាពិបាកគូសហេនៅហ្នឹងណាហើយ x ស្មើ2 x ស្មើដក1.41វាពិបាកអញ្ចឹងណាឃើញទេនេះកន្លះនេះ1.25ឡើងតិចថានៅនេះចុះចឹងយើងបន្លាយដល់ដក2មកនេះហេតម្លាក់ចំណោកែងមកផាច់បានចំណុចនេះមួយអូខេអស់ហើយណាអូយបានដល់ម៉ោងគូសហើយយើងតោះអញ្ចឹងវាឡើងពីដកអណន្តបាទយើងទៅមើលអត្រាអធិរភាពយើងឡើងវិញទៅនេះវាឡើងពីដកអណន្តទៅដល់ដក1.4ចុះមកដក1.5ហើយឡើងទៅបូកអណន្តវិញអញ្ចឹងបានន័យថាយើងសម័យលេងទៅក្រាបវាឡើងពីដកអណន្តអាស៊ីមតូតខាងដកអណន្តគឺអាមួយនេះបាទម្នាក់នេះអា 3x ដក4 3 4ហ្នឹងអញ្ចឹងវាឡើងទៅពីនេះឡើងទៅហើយតាមសៀសៀតាមស៊ីមតូតវាកាត់ចំណុចនេះមួយកាត់អានេះមួយទៀតទៅដល់អតិបរមាកន្លែងដក1.4វាចុះមកនេះហើយវាឡើងទៅលើចេះសសៀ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 តាមបូកអណន្តបាទអាស៊ីមតូតខាងបូកអណន្តអញ្ចឹងយើងគ្រាន់តែសម័យក្រាបប៉ុណ្ណឹងក៏យើងដឹងហើយថាវាឡើងក្រាបរូបរាងមិនអញ្ចឹងយើងគូសមកគូសចេញពីចំណុចរបស់យើងសិនមកអូខេវាឡើងមកដល់កន្លែងនេះអឺឈប់អតិបរមាយកន្លែងណាអូនេះនេះនេះអតិបរមាកន្លែងនេះអញ្ចឹងម្ដងទៀតម្ដងទៀតអូខេអញ្ចឹងវាឡើងពីអូខេធ្លាក់មកវិញដល់អតិបរមាអានេះដល់អតិបរមាណាធ្លាក់មកវិញហីអីបញ្ញាត់ទៅនេះម៉េះលបល់យកអីរកតែបញ្យល់គ្នាយើងបានអេអូខេហោឡើងមកហើយធ្លាក់មកវិញហើយឡើងទៅវិញទៀតហើយកាត់ចំណុចហ្នឹងហើយសៀសៀតាមម៉ាស៊ីនតូតស៊ីមតូតខាងបូកអាណហ្នឹងទៅអានេះហើយវាយើងគូសវាមកក្រោមមកដោយសារវាឡើងពីហ្នឹងសៀសៀសៀតាមអាស៊ីមតូតត្រេតខាងដកអាណនមកយើងគូសខ្សែត្រង់មួយមកធ្វើម៉េចឲ្យវាអែបតែកុំឲ្យប៉ះអាស៊ីមតូតណាអាប៉ុណ្ណឹងមក ហើយអានេះដូចគ្នាយើងគូរសៀសៀតាមអាស៊ីមតូតខាងបូកណនមកអូបានហើយក្រាបយើងប៉ុណ្ណឹងហើយយើងដាក់ឈ្មោះក្រាបយើងតិចមកអឺ fx ស្មើនឹងអីអីចឹងមក OK អញ្ចឹងការសិក្សាអនុគមរបស់យើងថ្ងៃហ្នឹងក៏ឈានចូលដល់ទីបញ្ចប់ដែរបាទឃើញថាវាវែងមែនតើបាទវីដេអូអនុគមមួយមួយមិនមែនខ្លីទេបាទវែងវែងណាដោយសារត្រូវ detail ចឹងណាវាពួកអនុគមហ្នឹងវាអាចនិយាយបានថាបន្ទុកវាច្រើនហើយវាជាជីវិតនៃគណិតវិទ្យាហើយតើខុសអនុគមអីរក A ឡើងឃើញហ៎ស្រួល B ហ្នឹងរកមិនចង់ឃើញផងនិយាយមែនអញ្ចឹងវាយ៉ាបន្ទុកវាច្រើនអញ្ចឹងយើងត្រូវ detail មួយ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 អញ្ចឹងណាOK ហើយការគូសក្រាបនេះដែរកុំភ្លេចមើលអឺតារាងអថេរភាពបាទទី1មើលតារាងអថេរភាពទី2គឺមើលទីតាំងធៀបរវាងអាក្រាបជាមួយនឹងអាបន្ទាត់ប្រមាណនៃក្រាបដែលយើងសិក្សាទីតាំងធៀបវាជាមួយនឹងជាពិសេសពពួកអាស៊ីមតូតអាស៊ីមតូតត្រេតអាស៊ីមតូតដេកហើយនិងពពួកសម័យការបន្ទាត់ប៉ះដូចគ្នាឡូយើងមានសិក្សាទីតាំងធៀបសម័យការបន្ទាត់ប៉ះដែរអញ្ចឹងណាហើយដោយសារខ្ញុំបើពិសោធន៍ខ្ញុំផ្ទាល់គឺខ្ញុំជួបហើយគូសក្រាបផ្លិចមើលតារាងទីតាំងធៀបអាគ្មានទេគូសតែខុសដកបន្ទុកអស់បន្ទុកលេងហ្នឹងហើយចឹងវីដេអូហ្នឹងក៏មានប៉ុណ្្នឹងដែរបាទសង្ឃឹមថារបស់លេងថ្មីនេះដែលខ្ញុំជូនគ្នាយើងថ្ងៃហ្នឹងអឺសប្បាយលេងណាគេថាវាសប្បាយលេងចាស់ហើយអឺយ៉ាអនុគមនេះអឺយើងមើលអត់ឃើញដែរនិយាយទៅយើងមើលអត់ឃើញដែរទេហើយដោយសារតែឆ្នាំ2020 20ម៉ានេះដូចជា20 25យើងនេះ25ហ្នឹងចេញមកវាឃើញអានុគមវាសាមញ្ញទេតែពេលដោះស្រាយវាមិនជាសាមញ្ញទេហើយអានេះវាអត់សាមញ្ញនឹងអស់តែម្ដងវាវែងទៅវាវែងបាទអញ្ចឹងអឺសង្ឃឹមតែគ្នាយើងអាចយល់ពីអនុគមនឹងច្បាស់ហើយរបៀបដោះស្រាយរបស់វាយល់ឲ្យបានច្បាស់ហើយបើសិនជាអត់ច្បាស់អីអាចជួយប្រាប់ខ្ញុំនៅក្នុង comment ផងហើយដើម្បីឲ្យខ្ញុំអាចជួយស្រាយចម្ងល់អ្នកនរគ្នាតទៅទៀតបាទអញ្ចឹងវីដេអូហ្នឹងក៏វាមានតែប៉ុណ្្នឹងដែរ។ I will see you guys in the next video. Bye bye.